រពរបិតាដែលគង់នៅខាងទូអរព្រគុណដល់ទ្រង់ព្រះអង្គមានសេចក្តីសប្បុរសដ៏អស្ចារ្យព្រះអង្គបង្កើតមនុស្សព្រះអង្គបង្កើតទីមេឃផែនដីព្រះអង្គជាព្រះដែលទលំទលាយដែលព្រះអង្គជាព្រះដែលសប្បុរសនៅគ្រប់ទាំងអស់ហើយសេចក្តីមេត្តាករណាព្រះអង្គនឹងខ្ពស់ដល់លើសលប់សេចក្តីស្រឡាញ់របស់ទ្រង់ដល់រົບគិតមិនដល់ព្រះអង្គឯងគុណសូមអរព្រគុណដល់ទ្រង់គុណសូមបន្ទាបខ្លួននៅចំពោះទ្រង់គុណសូមបន្ទាបខ្លួននៅចំពោះព្រះអង្គដែលព្រះអង្គជាព្រះដែលតែងតែមានសេចក្តីមេត្តាករណាគុណសូមអត់ទោសអស់ទាំងអំពើបាបហើយគុណសូមព្រះអង្គកែច្នៃជីវិតកូនទាំងអស់គ្នាឲ្យបានដូចជាទូអង្គទ្រង់ផងដែរឲ្យបានសប្បុរសដូចជាព្រះអង្គឲ្យមានពុពេញទៅដោយសេចក្តីស្រឡាញ់ដូចជាទ្រង់ផងដែរព្រះអង្គឯងគុណសូមព្រះអង្គនឹងជួយឲ្យកូនទាំងអស់គ្នាយល់ពីព្រះហឫទ័យនៃទ្រង់នៅសេចក្តីស្រឡាញ់របស់ព្រះអង្គហើយក៏សូមឲ្យកូនបានចេះធ្វើល្អដូចជាទ្រង់ផងដែរព្រះអង្គឯងក៏សូមឲ្យកូនបានចេះស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងហើយចេះរស់នៅសុចរិតស្មោះត្រង់ទៀងត្រង់បរិសុទ្ធហើយជានិច្ចផងដែរព្រះអង្គឯងក៏សូមឲ្យកូនបានឆ្លូតហើយសុភាពឲ្យកូនបានមានចិត្តស្មោះត្រង់គ្រប់ពេលគ្រប់វេលាហើយក៏សូមព្រះអង្គនឹងជួយឲ្យកូនទាំងអស់គ្នាបានរស់នៅពពព្រះហឫទ័យទ្រង់ហើយក៏សូមឲ្យព្រះវិញ្ញាណបរិសុទ្ធព្រះអង្គជាអ្នកដែលបើកសម្ដែងជាអ្នកដែលបង្ហាញផ្លូវផ្លូវទៅឯឋាននគរនៃសេចក្តីសុខឋានសួគ៌របស់ទ្រង់សូមរាជរបស់ព្រះអង្គបានមកដល់ផែនដីដូចជានៅឋានសួគ៌ដែរព្រះអង្គក៏សូមព្រះអង្គនឹងជួយឲ្យកូនមានចិត្តសុចរិតគ្រប់ពេលគ្រប់វេលាហើយរស់នៅចេះជួយគ្នាចេះស្រឡាញ់គ្នាចេះអត់ឱនឲ្យគ្នាហើយនឹងកុំឲ្យធ្វើអ្វីដែលខុសឆ្គងចំពោះទ្រង់ឡើយព្រះអង្គឯងក៏សូមឲ្យកូនបានធ្វើអ្វីដោយត្រឹមត្រូវតាមផ្នែករបស់ព្រះជានិច្ចហើយក៏សូមព្រះអង្គនឹងថែរក្សានឹងការពារដល់ក្រុមគ្រួសារពួកយើងទាំងអស់គ្នាហើយក៏សូមព្រះអង្គនឹងប្រោះឲ្យយើងបានជាទាំងរូបកាយទាំងផ្លូវចិត្តទាំងខាងវិញ្ញាណឲ្យមានកម្លាំងរឹងមាំដោយសារព្រះគុណដ៏អស្ចារ្យរបស់ទ្រង់ហើយអរព្រះគុណដ៏ទ្រង់ដែលព្រះអង្គបានសគត់ជំនួសអំពើបាបកូនទាំងអស់គ្នាហើយរស់ឡើងវិញហើយឲ្យកូនបានទាំងអស់គ្នាបានរស់ឡើងវិញជាមួយនឹងទ្រង់ដែរហើយអរព្រគុណដល់ទ្រង់ព្រះអង្គដែលព្រះអង្គរាប់កូនទាំងអស់គ្នាជាបរិសុទ្ធជាសុចរិតហើយក៏សូមឲ្យកូនទាំងអស់គ្នាបានរស់នៅតាមភាពសុចរិតតាមភាពបរិសុទ្ធដូចជាទ្រង់អរព្រគុណដល់ទ្រង់ព្រះអង្គសូមព្រះអង្គនឹងបើកសម្ដែងនៅព្រះបន្ទូលព្រះអង្គនៅសភាសិទ្ធនៅចំពុក28នេះឲ្យកូនបានជល់នៅគ្រប់ទាំងអស់អូនថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរព្រះអង្គអរគុណដល់ព្រះអង្គនៅសភាសិទ្ធចំពុក28ចា៎ហើយអរគុណដល់ព្រះអង្គគឺព្រះអង្គមានបន្ទូលនៅខ14ហ្នឹងថាសប្បាយហើយអ្នកណាដែលមានចិត្តកោតខ្លាចជានិច្ចគឺយើងទាំងអស់គ្នាគឺយើងចង់បានសេចក្តីសុខយើងចង់បានសប្បាយរីករាយហើយនៅក្នុងព្រះគឺមានសុខហើយមានសប្បាយទៀតព្រះអង្គមានព្រះបន្ទូលនៅយ៉ូហានជំពូក14ខ27គឺព្រះអង្គថានៅក្នុងព្រះគឺមានសេចក្តីសុខហើយសេចក្តីសុខហ្នឹងគឺអត់មាននៅខាងក្រៅព្រះបានទេពីព្រោះអីសេចក្តីសុខនឹងជាទៀងទាត់ជារៀងរហូតចាម្ល៉េះហើយគឺថានៅក្នុងជុំវិញយើងមានមែនសេចក្តីវេទនាប៉ុន្តែនៅក្នុងព្រះគឺមានសេចក្តីសុខព្រះអង្គឲ្យយើងមានសង្ឃឹមឡើងនឹងនៅយ៉ូហានជំពូក16ខ33ព្រះអង្គឲ្យយើងមានសង្ឃឹមដោយសារអីគឺព្រះអង្គផ្ដល់នៅសេចក្តីសុខឲ្យយើងសេចក្តីសុខដែលពេញឆ្នាំនោះគឺមានមែនកាលនៅក្នុងព្រះគឺមានមែនជាងពិសោធន៍ហើយយើងនឹងរៀនទាំងអស់គ្នាតើសេចក្តីសុខនឹងជាយ៉ាងណាចា៎គឺយើងរស់នៅស្មោះត្រង់យើងរស់នៅសុចរិតហើយយើងនឹងសុំព្រះវិញ្ញាណបរិសុទ្ធជាអ្នកដឹកនាំ
យើងនឹងស្ទៀងស្ដាប់ទាំងអស់គ្នានៅសុភាសិតចំពុក28ចា៎ហើយយើងនឹងរៀនពីខ1ទៅគម្ពីរសុភាសិតចំពុក28មនុស្សអាក្រក់គេរត់ក្នុងការដែលគ្មានអ្នកណាដេញតាមសោះតែមនុស្សសុចរិតមានចិត្តក្លាហានដូចសឹងវិញកាលណាមានការបាក់បោកកើតឡើងក្នុងស្រុកនោះរមែងមានចៅវាយជាច្រើនតែបើមានមនុស្សម្នាក់ដែលមានយោបល់ហើយនឹងតម្រេះនោះនគរនឹងស្ថិតស្ថេរនៅតទៅបានមនុស្សក្រដែលពីលលើមនុស្សកំសត់ទុរគតនោះធៀបដូចជាភ្លៀងយ៉ាងខ្លាំងដែលបោះរំលីងមិនឲ្យមានអាហារសល់ឡើយពួកអ្នកដែលបោះបង់ចោលបញ្ញត្តិច្បាប់គឺរមែងសរសើរមនុស្សអាក្រក់តែអស់អ្នកដែលប្រព្រឹត្តតាមបញ្ញត្តិច្បាប់វិញនោះតែងតែតតាំងនឹងគេមនុស្សអាក្រក់មិនយល់សេចក្តីយុត្តិធម៌ទេតែពួកអ្នកដែលស្វែងរកព្រះយេហូវ៉ាគេយល់គ្រប់ទាំងអស់វិញមនុស្សក្រីក្រដែលប្រព្រឹត្តតាមផ្លូវទៀងត្រង់របស់ខ្លួននោះវិសេសជាមនុស្សក្រវិចក្រវៀនក្នុងគ្រប់ទាំងផ្លូវរបស់គេទោះបើជាអ្នកមានក៏ដោយអ្នកណាដែលប្រព្រឹត្តតាមបញ្ញត្តិច្បាប់នោះជាកូនដែលមានប្រាជ្ញាតែអ្នកណាដែលភពប្រសពនៅមនុស្សល្មមស៊ីផឹកនោះនាំឲ្យឪពុកមានសេចក្តីខ្មាស់វិញអ្នកណាដែលចម្រើនទ្រព្យសម្បត្តិខ្លួនដោយយកការហើយដោយដាក់បុលនោះគឺប្រមូលទុកសម្រាប់មនុស្សដែលមានចិត្តមេត្តាដល់មនុស្សទាល់ក្រទេអ្នកណាដែលបែរត្រជាចេញមិនប្រកស្ដាប់បញ្ញត្តិច្បាប់មនុស្សទោះទាំងពាក្យអធិដ្ឋានរបស់អ្នកនោះក៏ជាទីស្អប់ខ្ពើមដែរអ្នកណាដែលនាំឲ្យមនុស្សទៀងត្រង់វង្វេងតាមផ្លូវអាក្រក់អ្នកនោះឯងនឹងធ្លាក់ទៅក្នុងរណ្ដៅដែលខ្លួនបានជីកវិញតែមនុស្សទៀងត្រង់នឹងក្រុងបានសេចក្តីល្អជាមរតកមនុស្សអ្នកមានគេតែប្រកាន់ថាខ្លួនមានប្រាជ្ញាតែមនុស្សក្រដែលមានយោបល់នឹងស្ទុះមើលឲ្យស្គាល់គេបានកាលណាមនុស្សសុចរិតមានចិត្តជំនះនៅបណ្ដាជនមានសេចក្តីអំណរជាខ្លាំងក្រៃលែងតែបើកាលណាមនុស្សអាក្រក់បានតាំងឡើងនោះជនទាំងឡាយនាំគ្នាពួនខ្លួនវិញអ្នកណាដែលគ្រប់បាំងរំលងរបស់ខ្លួននោះនឹងមិនចម្រើនឡើយតែអ្នកណាដែលលន់តួឲ្យលះបង់អំពើនោះនឹងប្រទះបានសេចក្តីមេត្តាករណាវិញសប្បាយហើយអ្នកណាដែលមានចិត្តកោតខ្លាចជានិច្ចតែអ្នកណាដែលតាំងចិត្តរឹងតឹងនោះនឹងធ្លាក់ទៅក្នុងសេចក្តីអន្តរាយវិញមនុស្សអាក្រក់ដែលគ្រប់គ្រងលើប្រជាជនទាល់ក្រនោះធៀបដូចជាសឹងដែលក្រហមគំរាមហើយដូចខ្លាឃ្មុំដែលកំពុងស្វែងរកអាហារចៅហ្វាយណាដែលខ្វះយោបល់នោះតែងតែសង្កត់សង្កិនជន់ទីយ៉ាងខ្លាំងតែអ្នកណាដែលស្អប់សេចក្តីលោភនោះនឹងបានចម្រើនអាយុយឺនយូរវិញអាមនុស្សដែលមានទោសជាអ្នកកំចាត់ឈាមគេនោះនឹងរត់ចូលទៅក្នុងរណ្ដៅកុំឲ្យអ្នកណាខាត់វាឡើយអ្នកណាដែលដើរដល់ទៀងត្រង់នោះនឹងបានប្រោះឲ្យរួចតែអ្នកណាដែលកាន់តាមផ្លូវវិជ្ជានោះនឹងត្រូវធ្លាក់ចុះដោយឆាប់រហ័សអ្នកណាដែលធ្វើស្រែខ្លួននោះនឹងបានអាហារជាបរិបូរតែអ្នកណាដែលជាប់តាមមនុស្សចោលម្សិលនោះនឹងបានសេចក្តីកំសត់យ៉ាងឆ្អាតវិញមនុស្សស្មោះត្រង់នឹងបានពរជាបរិបូរតែអ្នកណាដែលប្រញាប់ប្រញាល់ឲ្យបានជាអ្នកមាននោះនឹងមិនរួចចាក់ពីទុះឡើយការដែលយកយល់ខាងមនុស្សណានោះមិនល្អទេហើយដែលប្រព្រឹត្តរំលងច្បាប់ឲ្យតែបានអាហារបន្តិចបន្តួចនោះក៏មិនល្អដូចគ្នាអ្នកណាដែលមានភ្នែកអាក្រក់នោះកំពុងតែរុះរាន់ដេញតាមទ្រព្យសម្បត្តិឥតដឹងឡើយថាសេចក្តីខ្វះខាតនឹងតាមខ្លួនទាន់អ្នកណាដែលបន្ទោសដល់មនុស្សនោះនៅជាន់ក្រោយនឹងមានគេរាប់អានខ្លួនជាជាងអ្នកដែលបញ្ចាច់ដោយអណ្ដាតទៅទៀតអ្នកណាដែលលួចយករបស់ឪពុកឬម្ដាយខ្លួនរួចពលថាមិនមែនជាបាបទេអ្នកនោះឯងជាសម្លាញ់នឹងពួកអ្នកបំផ្លាញហើយអ្នកណាដែលមានចិត្តធំនោះបណ្ដាលឲ្យមានសេចក្តីទាស់តែងគ្នាឯអ្នកណាដែលទុកចិត្តដល់ព្រះយេហូវ៉ាវិញនោះទើបនឹងបានកំកាំងឡើងអ្នកណាដែលទីពឹង
តែចិត្តខ្លួនឯងនោះជាអ្នកល្ងីល្ងើនោះជាអ្នកល្ងីល្ងើហើយតែអ្នកណាដែលប្រព្រឹត្តដោយប្រាជ្ញាវិញនោះនឹងបានប្រោះឲ្យរួចអ្នកណាដែលចែកចាយឲ្យដល់ពួកទាល់ក្រអ្នកនោះនឹងមិនខ្វះខាតឡើយតែអ្នកណាដែលគិតភ្នែកចេញនោះនឹងត្រូវពាក្យប្រទេសផ្ដាសាជាច្រើនបើកាលណាពួកមនុស្សអាក្រក់បានតាំងខ្លួនឡើងនោះមនុស្សទាំងឡាយនាំគ្នាភួនខ្លួនអស់តែកាលណាពួកនោះវិនាសបាត់ទៅវិញនោះមនុស្សសុចរិតរមែងចម្រើនឡើងវិញអរគុណដល់ព្រះនៅសុភាសិតចំពោះ28គឺព្រះអង្គបង្ហាត់បង្រៀនឲ្យយើងរស់នៅគឺមានសេចក្តីស្ងប់ស្កប់គឺយើងជាមនុស្សដែលទៀងត្រង់ជាមនុស្សដែលសុចរិតនឹងគឺយើងជាតួនាទីរបស់យើងជាជីវិតរបស់យើងអរគុណដល់ព្រះអង្គហើយគឺព្រះអង្គឲ្យយើងជីវិតយើងចម្រើនជានិច្ចព្រះជាព្រះមួយដែលចម្រើនរហូតយើងឃើញថាពេលដែលដើមឈើអីមួយដោះមួយគឺផ្លែមកគឺច្រើនជាងដើមជីវិតយើងក៏ដូចគ្នាដែរនៅពេលដែលយើងចម្រើនថ្ងៃអាយុរបស់យើងជីវិតយើងត្រូវចម្រើនអត់មានអន់ថយទេនៅពេលដែលយើងវ័យក្មេងគឺយើងចាប់ដើមចម្រើនហើយចាហើយគឺយើងមានអំណរដែលយើងបានធំនៅពេលដែលយើងរៀបការច្រើនតែចុះមកវិញពេលនឹងឯងដែលយើងអត់ស្គាល់ព្រះនៅពេលដែលយើងរៀបការនឹងឯងដែលយើងត្រូវមានសុភមង្គលមួយមានគ្នាហើយការស្រមៃយើងទាំងប្រមាណអាចខ្លាយទៅជាការពិតនៅពេលដែលយើងស្គាល់ព្រះបន្ទូលរបស់ព្រះហើយព្រះបន្ទូលរបស់ព្រះអង្គដោយសុភាសិតនេះគឺបញ្ជាក់ថាយើងជាមនុស្សយ៉ាងណាក៏ដោយគឺយើងនឹងមានអំណរទាំងអស់គ្នាដោយសារការរៀបចំរបស់ព្រះសម្រាប់ជីវិតយើងនៅអេពីសូតចំពុក2ខ10គឺព្រះអង្គរាប់ថាយើងទាំងអស់គ្នាគឺជាស្នាព្រះហស្តរបស់ព្រះហើយព្រះអង្គស្រឡាញ់យើងខ្លាំងណាស់ខ្លាំងមែនតើហើយព្រះអង្គរៀបចំជីវិតយើងនឹងរួចទៅហើយឲ្យយើងនឹងគ្រាន់តែដើរតាមគ្រាន់តែស្ដាប់តាមហើយព្រះបន្ទូលព្រះអនឹងឯងជាផែនទីនៃជីវិតដើម្បីឲ្យយើងរស់នៅដោយសេចក្ដីដោយត្រឹមត្រូវបានគ្រឹះនៃសេចក្តីបង្រៀនរបស់ព្រះយេស៊ូវគ្រីស្ទនឹងនៅម៉ាថាយចំពោះ5ចំពោះ6ចំពោះ7ហ្នឹងគឺជាគ្រឹះនៃសេចក្តីស្រឡាញ់របស់ទ្រង់ដែលធ្វើឲ្យជីវិតយើងអត់រង្គើនិងអ្នកណាដែលចង់បានគ្រប់លក្ខចង់បានសេចក្តីគឺយើងមើល3ចំពោះហ្នឹងគឺបញ្ជាក់ខ្លាំងនោះហើយគឺសុភាសិតគឺបញ្ជាក់បន្ថែមចា៎បន្ថែមពីការដែលព្រះអង្គបង្រៀននឹងជាគ្រឹះដែលធ្វើឲ្យយើងនឹងរឹងមាំដែលឥតរង្គើឡើយគឺយើងនឹងជាមនុស្សដែលមានសេចក្តីក្លាហានខ្លាំងមែនតើមានក្លាហានធម្មតាគឺក្លាហានដឹងថាខ្លួនឯងអត់ចេះស្លាប់ដឹងថាខ្លួនឯងមិនមែនជាដីមិនមែនជាធូលីដីគ្រាន់តែជាសម្បកកាយជាដីមែនប៉ុន្តែជីវិតយើងគឺជាវិញ្ញាណណាយើងឃើញ Wi-Fi ក្តីអ៊ីនធឺណិតក្តីការភ្ជាប់សម្ព័ន្ធនឹងគឺមើលអត់ឃើញទេប៉ុន្តែចេះភ្ជាប់ដូចគ្នាដែរខាងឯវិញ្ញាណយើងមើលអត់ឃើញទេប៉ុន្តែមានកម្លាំងធាតុពិតប្រាកដយើងមើលថាពេលដែលខ្ញុំដាក់ Wi-Fi នឹងអ៊ីនធឺណិតនឹងនៅស្រុកខ្មែរគឺគេសួរចង់បានលឿនចង់បានយឺតចង់បានកដាល
ហើយលុយទៅតាមនឹងហើយខ្ញុំគឺចង់បានល្មមអញ្ចឹងបានល្មមប្រើអញ្ចឹងទៅខ្ញុំយកកដាលប៉ុន្តែបើសិនជាខ្ញុំមានសមត្ថភាពខ្ញុំយកលឿនហើយដោយសារអីគឺវាមានកម្លាំងធាតរបស់វាមែនពេលដែលយើងដាក់លុយទៅគេដាក់កម្លាំងធំហើយសួរថាមើលឃើញហ្នឹងមើលអត់ឃើញទេចាប៉ុន្តែការដែលយើងចុចទៅវាលឿនមែនចាវាអត់រអាក់រអួលចាដោយអាកាយជឿតហ្នឹងគឺលុយវាតិចមែនប៉ុន្តែវាជឿតដំណើរការជឿតចំពោះព្រះគឺស្អីក៏លឿនដែរចាម្ល៉េះហើយគឺព្រះអង្គឲ្យយើងក្លាហានដូចជាសង្ឃអញ្ចឹងជីវិតរបស់យើងគឺយើងជាមនុស្សសេចក្ដិរិទ្ធគឺយើងនឹងមានសេចក្តីក្លាហានពិតប្រាកដបានជាយើងនឹងអស្ចារ្យនៅជីវិតរបស់យើងដែលព្រះអង្គរៀបចំជីវិតយើងនឹងឲ្យជីវិតយើងនឹងមានសេចក្តីក្លាហានជានិច្ចទុយគ្នាខុសគ្នាពីជីវិតយើងដែលភ័យខ្លាចខ្ញុំនឹងអានសុភាសិតចំពោះ28ខ1មនុស្សអាក្រក់គេរត់ក្នុងកាលដែលគ្មានអ្នកណាដេញតាមសោះតែមនុស្សសុចរិតមានចិត្តក្លាហានដូចជាសង្ឃវិញហេតុអីបានព្រះអង្គប្រៀបសេចក្តីក្លាហានរបស់យើងនឹងទៅជាសង្ឃចិត្តរបស់យើងនឹងទៅជាសង្ឃថាមនុស្សសុចរិតមានចិត្តក្លាហានដូចជាសង្ឃវិញគឺចិត្តយើងមានពីរមួយយើងភ័យខ្លាចមកហើយយើងរត់ណាមួយគឺយើងក្លាហានយើងហ៊ានប្រឈមមុខនឹងគ្រប់ទាំងឧបសគ្គទាំងអស់គឺយើងអត់រត់ទេអ្នកណាដែលចេះតែរត់ហ្នឹងគឺមនុស្សអាក្រក់មនុស្សអាក្រក់សំដៅទៅលើអ្នកណាសំដៅទៅលើដែលគាត់អត់តន់យល់ព្រះបន្ទូលរបស់ព្រះពីព្រោះអីមនុស្សយើងកើតឡើងជាជាប់នៅក្នុងអំពើបាបរបស់អាដាមនិងអេវ៉ានៅពេលដែលលោកអាដាមនិងនាងអេវ៉ាដែលគាត់ចាញ់បញ្ឆោតនៅវិញ្ញាណអាក្រក់គឺអំពើបាបនឹងចូលមកជើងទាំងអស់គ្នាហើយយើងនឹងឯងដែលយើងជុំសោកដែលយើងវេទនាដែលយើងលំបាកដែលយើងមមៅដែលយើងពិបាកចិត្តយើងរត់ទៅនេះយើងបាក់យើងបានប្តីហើយយើងចង់លែងគ្នាយើងបានមិត្តភក្តិហើយយើងចង់ឈប់រាប់អាននឹងឯងដែលយើងចេះតែរត់ពីនេះទៅនោះហ្នឹងដោយសារអំពើបាបនឹងឯងមកហើយអំពើបាបនឹងឯងស្មើនឹងភាពកាក់អាក្រក់ពីព្រោះអំពើបាបនឹងឯងដែលធ្វើឲ្យមនុស្សបាក់បែកគ្នាធ្វើឲ្យមនុស្សទាស់តែងគ្នាធ្វើឲ្យមនុស្សរត់ពីនេះទៅនោះដែលអត់មានអ្នកណាដេញតាមណាអ្នកខ្លះគាត់កាត់កាល់កូនខ្ញុំកាត់ឡើងឃើញថាវាអត់យកប្តីតាមចិត្តរបស់ម្ដាយដោះពុកទេកាត់កាល់កូនហើយខ្ញុំនឹងអុយឆ្ងល់នោះឆ្ងល់មហាហើយចូលក្មេងអាយុ10ឆ្នាំឆ្ងល់តិចអីថាចុះមិនបានឪពុកម្ដាយទៅស្អប់កូនឆ្ងល់នោះឆ្ងល់មិនមែនឆ្ងល់ឆ្ងល់ថាអត់ចម្លើយចាហើយខ្ញុំភ័យខ្ញុំគ្រាន់តែឮតែគេកាត់កាល់គេនោះខ្ញុំភ័យបាត់ទៅហើយខ្ញុំថាអូយពុយព្រោះអីអត់យល់ណាអត់យល់ហេតុអីបានជាពុកដាច់ដែលស្រឡាញ់កូនជាទីសំណប់នោះទៅជាកាត់កាល់វិញខ្ញុំឥឡូវឮថាកូនកាត់កាល់ឪពុកដាច់ពីដើមឮតែឪពុកដាច់កាត់កាល់កូនឥឡូវនេះឮថាកូនអត់ចង់ឲ្យឪពុកដាច់មកផ្ទះ
មកវិវរខលច្រើនក៏ថាឲ្យអ្នកឯងរមមិត្តភក្តិទៅកុំឲ្យមកខលមកគាត់ដោយហេតុអីគឺគាត់អត់ចង់មានតំណែងស្និទ្ធស្នាលទេថាហេតុអីដោយសារអីមិនមែនដោយសារគាត់អាក្រក់ទេគឺអំពើបាបអំពើបាបនឹងឯងធ្វើឲ្យម្នាក់ម្នាក់នឹងមានចិត្តឯករាជ្យហើយអត់ដឹងថាខ្លួនយើងត្រូវការគ្នាទៅវិញទៅមកហើយមនុស្សអាក្រក់នឹងឯងគេរត់ណាគេរត់ពីណាជួងកាលគេរត់ពីឪពុកម្ដាយគេជួងកាលគេរត់ពីប្ដីគេជួងកាលគេរត់ពីប្រពន្ធគេហើយជួងកាលគេរត់ពីកូនគេហើយម្ដាយម្នាក់នឹងគឺគាត់ហត់ខ្ញុំមិនមែនថាគេខុសទេគឺគាត់ហត់គាត់ពេកអញ្ចឹងទៅគាត់ថាអូយសុំតើរួចខ្លួនកុំឲ្យកូនមកក្បែរពេលមកក្បែរមិនគាត់ត្រូវការនេះគាត់ត្រូវការនោះគាត់ប្រានេះហើយគាត់ស្ដីឲ្យទៀតដោយសារអីដោយសារអំពើបាបវាឡើងចា៎ម្ល៉េះឲ្យមនុស្សយើងកាលណាទៅយើងទទួលសេចក្តីល្អគឺយើងលោភក្នុងការយើងទទួលហ្នឹងពេលដែលគេប្រិតព្រៀងអត់ឲ្យឪពុកម្ដាយវាយកូនគឺកូនហ្នឹងគាត់គេហៅឡើងចាងតែម្ដងអត់មានថាព្រំដែនហ្នឹងអត់មានខ្សែបន្ទាត់ដែលគូសឲ្យគាត់ទេដោយសារអីគាត់អត់មានខ្នាតរបស់ព្រះខ្នាតរបស់ព្រះគឺអីខ្នាតរបស់ព្រះគឺស្រឡាញ់ឪពុកម្ដាយគោរពមួយជីវិតយើងអត់ពឹងគាត់មែនប៉ុន្តែយើងគោរពគាត់មួយជីវិតសួរថាខ្ញុំពីក្មេងខ្ញុំយល់ហើយខ្ញុំអត់ទេពីព្រោះអីពាក្យសម្ដីរបស់មនុស្សខ្ញុំអត់ខ្លាចពីព្រោះអីខ្ញុំឃើញមនុស្សរអ៊ូមនុស្សនិយាយច្រើននិយាយខុសអញ្ចឹងទៅតួជាគាត់ចាស់ទុំគឺខ្ញុំអត់ខ្លាចតែហេតុអីគឺខ្ញុំអត់ស្ដាប់ពាក្យគាត់ទាំងអស់ទេប៉ុន្តែនៅពេលដែលខ្ញុំមករៀនព្រះបន្ទូព្រះគឺខ្ញុំស្ដាប់ពាក្យព្រះទាំងអស់ហេតុអីខ្ញុំយកមកខមកពិចារណាឃើញថាព្រះត្រូវណាខ្ញុំយកពីខមកពិចារណាខ្ញុំឃើញថាព្រះត្រូវខ្ញុំយកមកកាន់នឹងមកពិចារណាខ្ញុំឃើញថាព្រះត្រឹមត្រូវហើយកាន់តែល្អលើសពីខ្ញុំគិតលើសពីខ្ញុំគិតទៅទៀតដូច្នេះហើយគឺខ្ញុំធ្វើម៉េចគឺខ្ញុំអស្ចារ្យខ្ញុំអស្ចារ្យខ្ញុំអស្ចារ្យមែនតើដែលនៅគំនិតរបស់ព្រះខ្ញុំរកកំហុសមួយអត់ឃើញខ្ញុំរកមួយកន្លះកំហុសក៏រកអត់ឃើញដែរអ្នកណាបងប្អូនអើយបើរករៀនកពីដូចខ្ញុំហើយចេះហើយរកកំហុសព្រះឃើញប្រាប់ខ្ញុំផងព្រះខុសកន្លែងតាណាខ្ញុំរកមួយអត់ឃើញចា៎ពីព្រោះអីខ្ញុំសុំឲ្យព្រះបោកសម្ដែងឲ្យយល់ហើយនៅពេលនឹងឯងខ្ញុំយល់ទៅហើយខ្ញុំចង់បានបេះដូងរបស់ព្រះដែលគេថាម៉េចថាជាព្រះជាព្រះមានន័យថាឥតខ្ចោះគឺខ្ញុំកើតឡើងលើអញ្ចឹងដល់អញ្ចឹងទៅគឺជីវិតរបស់ខ្ញុំគឺខ្ញុំតែងតែចង់បានភាពត្រឹមត្រូវហើយខ្ញុំឃើញមនុស្សស្អប់គ្នាស្រឡាញ់គ្នាកាត់កាល់គ្នារត់ចោលគ្នានិយាយអាក្រក់ពីគ្នាបេះដូងខ្ញុំនេះរន្ធត់ណាខ្ញុំក្មេងមែនប៉ុន្តែខ្ញុំរន្ធត់រន្ធត់អីហេតុអីបានជាមនុស្សអត់ស្រឡាញ់គ្នាហេតុអីបានជាចង់បានដីពីគ្នាមិនមែនរបស់គាត់ផងណាគាត់គ្រាន់តែឃើញគេមានច្រើនគាត់ចង់បានហើយគាត់អត់ឃើញការនៅហត់របស់គេហើយខ្ញុំឃើញការនៅហត់របស់គេចា៎អញ្ចឹងទៅនៅពេលដែលគាត់ចង់បានគឺគាត់ធ្វើឲ្យមានតំណោះបានជាព្រះបង្កើតក្រឹតវិន័យ10ប្រការហ្នឹងឲ្យយើងរស់នៅដោយត្រឹមត្រូវបាននៅប្រការទី10ហ្នឹងនៅនិខមណង្គចំពុក20ខ17ហ្នឹងគឺព្រះអង្គថាកុំឲ្យលោភចង់បានរបស់របស់គេហើយយើងអត់មានក្រឹតវិន័យហ្នឹងយើងគិតតែពីលោភហើយលោភអ្នកណាទៀតជួយអ្នកដែលមនុស្សល្អល្អដែលគាត់ប្រកាសល្អហ្នឹងជួយទៀមទាជាប់ដៃហ្នឹងថាម៉េច
អ្នកឯងមានហើយអ្នកឯងត្រូវតែឲ្យប្អូនម្ដាក់បងស្រីនឹងរោគឡើងចង់ដាច់ខ្យល់ទ្រាំមានបានប៉ុណ្ណឹងហើយអត់ចេះអត់ហ៊ានស៊ីចាយទៀតដល់ពេលប្អូននឹងគាត់បានមកលក់អស់លក់អស់ហើយគាត់ស៊ីចាយហើយគាត់អស់ដល់រីទៅគាត់ធ្លាក់ខ្លួនក្រដោយសារគាត់ខ្វះគំនិតអញ្ចឹងទៅគាត់មកទៀមទាអ្នកដែលមានគំនិតនេះវិញណាបានខ្ញុំពេលដែលខ្ញុំឃើញអញ្ចឹងគឺខ្ញុំអាយុ10ឆ្នាំហើយពេលខ្ញុំពិនិត្យមើលហើយខ្ញុំជួយចាត់ទៀងស្ដាប់ហើយធ្វើឲ្យមានដំណោះនឹងគ្នាហើយទៅជាស្អប់អ្នកមានហើយខ្ញុំនឹងគិតគួយគេងឆ្ងល់ថាហេតុអីបានទៅស្អប់អ្នកមានគេខំរកដោយសារអីខ្ញុំឃើញអ្នកដែលរកហ្នឹងដែលគាត់មានដីច្រើនមានលុយច្រើនហ្នឹងគាត់ងើបពីម៉ោង5ហើយគាត់គេងម៉ោង12ហើយខ្ញុំពេលដែលខ្ញុំឃើញអញ្ចឹងខ្ញុំលេបរបស់គេអត់រួចចាមកហើយខ្ញុំអត់ចង់បានទេពីព្រោះអីគេនៅហត់ខ្លាំងណាស់មុននឹងគេមានហ្នឹងនឹងឯងដែលធ្វើឲ្យដំណោះគ្នាកាលណាដំណោះគ្នាមិនគិតមុខគ្នានឹងឯងដែលមនុស្សអាក្រក់គេរត់ក្នុងការដែលគ្មានអ្នកណាដេញតាមសោះតែមនុស្សសុចរិតមានចិត្តក្លាហានដូចសង្វិញជីវិតរបស់យើងជឹងនឹងជួបប្រទះគេកាត់កាល់យើងនឹងខ្ញុំសន្យាអញ្ចឹងចាប៉ុន្តែដែលយើងជាមនុស្សសុចរិតយើងក្លាហានទៅជួបអ្នកដែលកាត់កាល់យើងហ្នឹងគេអត់និយាយរកយើងគេស្អប់យើងគេគិតពីយើងគេនិយាយអាក្រក់ហើយគេគិតយើងទៀតចាហើយចំពោះយើងជាមនុស្សសុចរិតហ្នឹងយើងរស់នៅរបៀបណាយើងអត់រស់នៅរបៀបមនុស្សមានបាបទេគឺយើងរស់នៅរបៀបឋានសួគ៌របៀបឋានសួគ៌យ៉ាងម៉េចគឺព្រះអង្គឲ្យយើងអត់ទោសឲ្យគេទី1ហើយព្រះអង្គអត់ទោសឲ្យគេខ្ញុំប្រាប់ខុសពីដែលយើងជាអ្នកសុចរិតហ្នឹងគឺនៅយូហាននៅចាក់ម៉ាថាយចំពុក6ខ12ខ14ខ15ចាម៉ាថាយចំពុក6ខ14 15គឺព្រះអង្គឲ្យយើងអត់ទោសឲ្យគេជាអចិន្ត្រៃយ៍ហើយជានិច្ចហើយជាចំបាច់ហើយអត់មានផ្លូវតវ៉ាអត់មានការជ្រើសរើសដែលយើងជាកូនព្រះគឺយើងអត់មានការជ្រើសរើសទេយើងមិនមែនកូនព្រះយើងមានការជ្រើសរើសពេលយើងចូលមកវត្តមានព្រះអង្គគឺយើងដូចជាចូលទៅឋានសួគ៌អញ្ចឹងដូចជាយើងចូលទៅវគ្គស្ដាច់អញ្ចឹងអត់មានការជ្រើសរើសនឹងធ្វើអាក្រក់ទេអត់មានការជ្រើសរើសថាខ្ញុំគុំអ្នកឯងទេអត់ទេពីព្រោះអីយើងជាកូនព្រះព្រះតម្រូវឲ្យអ្នកណាដែលដើរតាមព្រះចង់អស់គ្នាអត់ទោសឲ្យគេនឹងពេលដែលគេកាត់កាល់យើងទី1គឺយើងអត់ទោសឲ្យគេទី2គឺយើងត្រូវនិយាយរកគេមុននៅរ៉ូមជំពូក12ខ10គឺព្រះអង្គឲ្យយើងទៅនិយាយរកគេមុនចា៎ឲ្យយើងរាក់ទាក់ចៅរៅប្រាប់អានគ្នាចា៎គ្រប់ខកពីទាំងអស់គឺព្រះអង្គជំរុញអត់ឲ្យយើងនឹងទទួលនឹងការដែលគេកាត់កាល់យើងទេកុំឲ្យបារម្ភថាអូយគេស្អប់ខ្ញុំហើយយើងនឹងយកឈ្នះតតាបានហេតុអីគឺយើងរស់នៅនគរឋានសួគ៌យើងអាចយកឈ្នះយើងអត់គេចពីគេទេអត់សោះមកចាហេតុអីពីព្រោះអីព្រះអត់ដែលគេចពីយើងនៅពេលដែលយើងធ្វើអាក្រក់ចំពោះព្រះនៅពេលដែលយើងរត់ចោលព្រះនៅពេលដែលយើងកាត់កាល់ពីព្រះគឺព្រះអត់រត់ចោលយើងទេបានជាព្រះឲ្យយើងនោះចាំពីសាច់រឿងពីកូនពៅនៅកាពីលូកាជំពូក15ហ្នឹងគឺកូនពៅហ្នឹងគាត់កាត់កាល់ឪពុកគាត់គាត់ធ្វើម៉េចគាត់ថាមកឲ្យទ្រព្យសម្បត្តិខ្ញុំមកខ្ញុំចេញពីឪពុកហើយនៅកន្លែងនេះអត់សុបាយទេគឺគាត់ចេញតែម៉ែចាម្ល៉េះហើយគឺយើងលឺកូនកាត់កាល់ឪពុក
យើងធ្លាប់តែលើឪពុកម្ដាយកាត់កៅកូនប៉ុន្តែមានចាជំនាន់ឥឡូវនេះគឺកូនកាត់កៅឪពុកម្ដាយចាម្ល៉េះហើយគឺម៉េចអ្នកណាអ្នកឈឺចិត្តឪពុកម្ដាយអ្នកឈឺចិត្តហើយបើយើងកាត់កៅព្រះគឺព្រះអ្នកឈឺចិត្តម៉េចគឺយើងរស់តែយើងចាឲ្យយើងយល់ថាព្រះជាឪពុកយើងហើយជាមិត្តសម្លាញ់យើងហើយព្រះអង្គនឹងឯងគឺស្រឡាញ់យើងខ្លាំងហើយព្រះអង្គមិនត្រឹមតែស្រឡាញ់យើងខ្លាំងទេគឺព្រះអង្គប្រចាំយើងទៀតប្រចាំភាពបរិសុទ្ធមិនដោយប្រចាំប្តីពន្ធអំពើបាបទេស្អប់គ្នាឈ្លោះគ្នានោះទេប្រចាំគឺព្រះអង្គឈឺដោយការដែលព្រះអង្គចង់ឲ្យយើងនឹងស្រឡាញ់ព្រះដូចយើងដូចព្រះស្រឡាញ់យើងដែរនឹងឯងដែលព្រះអង្គមានសេចក្តីក្លាហានហើយយើងនឹងមានសេចក្តីក្លាហានដូចជាទ្រង់ផងដែរគឺក្លាហានដូចជាសង្ឃអញ្ចឹងសង្ឃមានន័យថាអត់ខ្លាចអីទាំងអស់ហើយព្រះអង្គនឹងគឺដូចជាសង្ឃអញ្ចឹងគឺព្រះអង្គអត់ខ្លាចអីទាំងអស់ចា៎ព្រះអង្គអត់ខ្លាចនឹងអំពើបាបរបស់យើងទេដែលអំពើបាបរបស់យើងទោះជាជ្រៅទោះជាខ្លាំងទោះជាក្ហមក្តោយទោះជាខ្មៅក្តោយគឺព្រះអង្គនឹងលាងឲ្យសរដូចជាហេមៀតនឹងនៅអេសាយជំពូក1ខ18ព្រះអង្គនឹងលាងឲ្យសរមកហើយទោះជាយើងខ្លាចគេយើងធ្លាប់តកាត់កាលគេគេធ្លាប់តកាត់កាលយើងយើងនឹងដោះស្រាយបញ្ហាទាំងអស់នឹងអត់ឲ្យយើងរត់ទេចា៎បើគេរត់យើងដេញចាំតាមគេថាហេតុអីពីព្រោះអីព្រះអញ្ចឹងព្រះអង្គដេញតាមយើងហើយយើងនឹងដេញតាមគេដោយសារអីយើងជាកូនព្រះកូនព្រះគេចោលយើងយើងអត់ចោលគេទេចា៎យើងអត់ទេគឺចិត្តយើងស្អាតចិត្តយើងបរិសុទ្ធចិត្តយើងស្រឡាញ់គ្រប់លក្ខគ្រប់ពេលគ្រប់វេលាព្រះអង្គឲ្យយើងស្រឡាញ់អ្នកចិត្តខាងដូចខ្លួនឯងណហើយក្រឹតវិន័យទាំង10ប្រការហ្នឹងគឺព្រះអង្គសង្ខេបមកមួយគឺឲ្យស្រឡាញ់អ្នកចិត្តខាងដូចខ្លួនឯងព្រះអង្គឲ្យយើងស្រឡាញ់ក្រឹតវិន័យ10ប្រការហ្នឹងគឺខ្ញុំចង់ប្រាប់ថាពីព្រួយបើសិនជាយើងធ្វើតាម10ប្រការហ្នឹងដោយប្រជេស្ដាអអចាររបស់ព្រះជួយយើងយើងអាចធ្វើបាន4ប្រការពីខ1ពីប្រការទី1ដល់ទី4គឺសម្រាប់ព្រះព្រះអង្គឲ្យយើងនឹងនៅនិខមណាំងចម្ពោះ20គឺប្រការទី1គឺព្រះអង្គអត់ឲ្យយើងគោរពស្អីក្រៅពីព្រះឯងណាដុំថ្មឡានម៉ូតូមនុស្សគឺព្រះអង្គអត់ឲ្យយើងគោរពទាំងអស់ឲ្យតែរូបចម្លាក់ឲ្យតែចេញមកជារូបភាពគឺព្រះអង្គអត់ឲ្យយើងគោរពអីលុយណាអត់ឲ្យគោរពកោតខ្លាចទេអូយមួយថ្ងៃមួយថ្ងៃកោតខ្លាចលុយអូទៅធ្វើការទៀតហើយស្រឡាញ់ប្រពន្ធអត់បានទេណាអឺទៅ overtime ទៅធ្វើអីនេះលឹះអត់មានពេលសម្រាប់កូនទេអញ្ចឹងយើងគោរពកោតខ្លាចគេត្រូវធ្វើ8ម៉ោងឯងនេះឡើងលឹះឡើងជាង10ម៉ោងហើយនៅតែអត់គ្រប់ទៀតយល់ណាហើយគឺព្រះអង្គអត់ឲ្យយើងនឹងថ្វាយបង្គំរូបទាំងអស់នឹងឲ្យតែរូបមានន័យថាស្រឡាញ់របស់ទាំងអស់នឹងលឹះព្រះរូបមនុស្សក្តីរូបថ្មក្តីរូបឈើក្តីរូបដែកក្តីណាកុំព្យូទ័រក្តីទូរស័ព្ទក្តីគឺព្រះអង្គអត់ឲ្យយើងថ្វាយបង្គំទេមានន័យថាយើងអត់របស់ទាំងអស់នឹងអត់ស្លាប់ណាទី2គឺព្រះអង្គអត់ឲ្យបង្កើតរូបស្អីដើម្បីយើងថ្វាយបង្គំទេអ្នកខ្លះនៅពេលដែលគាត់មានកូនគាត់ថ្វាយបង្គំកូនគាត់ភ្លេចព្រះអញ្ចឹងណាហើយរូបនឹងគ្រាន់តែជាមនុស្សដែលនឹងរកព្រះដូចយើងដែរអញ្ចឹងទៅយើងរាប់ថាមនុស្សយើងគឺយើងស្រឡាញ់អស់ពីចិត្តយើងស្រឡាញ់ដូចខ្លួនយើងដែរប៉ុន្តែយើងអត់ថ្វាយបង្គំអ្នកណាម្នាក់ទេគឺយើងថ្វាយបង្គំតែព្រះមួយណាម្ល៉េះហើយក្រឹតវិន័យ2ប្រការហ្នឹងគឺសំដៅទៅលើព្រះអត់ថ្វាយបង្គំអ្នកណាក្រៅពីព្រះមានន័យថាអត់ឲ្យតម្លៃអ្នកណាលើសព្រះ
ទី2គឺអត់បង្កើតរូបស្អីមួយដែលធ្វើឲ្យយើងនោះថ្វាយមង្គមមែនអ្នកខ្លះថ្វាយមង្គមកំហឹងតែគាត់ប្របាក់រឿងអីគាត់ប្រើកំហឹងហើយអញ្ចឹងទៅគាត់យកកំហឹងនឹងឯងជារូបភាពដែលគាត់ថ្វាយមង្គមគាត់មានការអីគាត់ទៅនឹងគាត់មានការអីគាត់ទៅនឹងហើយគាត់បង្កើតជាគំនុំគំនុំគាត់កើតជាមកភ្នំអញ្ចឹងទៅគាត់ទៅនឹងឯងហើយគាត់ឆេះខ្លួនទៅឆេះខ្លួនទៅគាត់ដឹងធ្វើម៉េចទៀតនឹងឯងដែលយើងបង្ថ្វាយមង្គមអ្វីដែលមិនមែនជាព្រះនឹងចាម្ល៉េះហើយគាត់គឺអ្នកខ្លះគាត់ថ្វាយមង្គមនិយាយដើមបើគាត់មិននិយាយដើមគាត់គេងអត់លក់ចាបើគាត់មិនស្អប់គេគាត់គេងអត់លក់ឯងអញ្ចឹងទៅគាត់អត់បានស្ដាប់មកគាត់ព្រះឯងចាម្ល៉េះហើយគឺគាត់ចូលរូបភាពផ្សេងផ្សេងមកថ្វាយមង្គមចាម្ល៉េះហើយដែលយើងនឹងយើងថ្វាយមង្គមព្រះមុននឹងយើងគេងគឺយើងថ្វាយមង្គមព្រះគឺយើងស្រឡាញ់ព្រះហើយយើងស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធស្រឡាញ់កូនមុននឹងយើងគេងចឹងណាស្រឡាញ់មិត្តភ័ក្តិបងប្អូនមុននឹងយើងគេងលក់ហើយបើមិនជាយើងធ្វើអត់បានទេគឺយើងនឹងអញរត់ដែលគេអត់ដេញតាមផងហ្នឹងគឺយើងទៅជាការប្រព្រឹត្តរបស់យើងជាប់នឹងអំពើបាបហើយយើងកុំឲ្យរត់ហ្នឹងណាណោះហើយគឺយើងទៅជាមនុស្សដែលក្លាហានវិញចាណោះហើយសុភាសិតចំពោះ28ហ្នឹងចំពោះ28ខ1ហ្នឹងឲ្យយើងទៅជាមនុស្សដែលក្លាហានពិតប្រាកដមែនចាមនុស្សអាក្រក់គេខ្លាចកណាគេខ្លាចគេរត់ណាដែលកាលដែលគ្មានអ្នកណាដេញតាមតតសោះគឺនៅស្ងៀមស្ងៀមរត់ចោលប្តីនៅស្ងៀមស្ងៀមរត់ចោលប្រពន្ធនៅស្ងៀមស្ងៀមរត់ចោលម៉ែឪអត់ទាំងប្រាប់គាត់ទៀតអញ្ចឹងម្ល៉េះហើយគឺគាត់រត់ដែលអត់មានអ្នកណាដេញតាមនៅស្ងៀមស្ងៀមឈប់ធ្វើការនៅស្ងៀមស្ងៀមច្វាយរត់ចោលម្ល៉េះហើយដូចបរោះម្នាក់ហ្នឹងគាត់ប្រពន្ធគាត់មានប្រុសអញ្ចឹងទៅគាត់ចោលការងារទាំងអស់ហ្នឹងទៅស្រុកគេទៅចាម្ល៉េះហើយដោយសារអីមិនមែនដោយសារយើងអាក្រក់ទេដោយសារអំពើបាបហ្នឹងវាប្រតិកគ្នាដូចស្លោកពឹសចឹងណាហើយយើងស្រែកអត់រួចទេបានខ្ញុំថ្ងៃហ្នឹងខ្ញុំចង់ស្រែកឲ្យយើងរួចឈប់រត់ចោលគ្នាឈប់កាត់កាល់គ្នាឈប់ខ្លាចគ្នាគឺមានសេចក្តីក្លាហានដូចជាសឹងអ្នកណាស្អប់យើងដេញតាមអ្នកនឹងចាឆ្លាញ់គេធ្វើដូចព្រះព្រះអង្គដេញតាមយើងអញ្ចឹងទៅឲ្យយើងដឹងក្រឹត្យវិន័យប្រការទី3គឺព្រះអង្គអត់ឲ្យយើងជោគឈ្មោះព្រះហ្នឹងទៅធ្វើអាសាឥតការទេអូខ្ញុំស្រឡាញ់ព្រះណាស់ប៉ុន្តែណោះចង់រត់ចោលប្តីណាស់អត់ទេអត់មានធ្វើអញ្ចឹងទេអូខ្ញុំស្រឡាញ់ព្រះណាស់ប៉ុន្តែទៅកំពុងទៅរកប្រពន្ធមួយទៀតហើយប្រពន្ធហ្នឹងនៅចងោហ្នឹងអូខ្ញុំស្រឡាញ់ព្រះណាស់ប៉ុន្តែធ្វើឲ្យប្រពន្ធស្រក់ទឹកភ្នែកណោះលោកលន់រឿងនេះរឿងនោះអញ្ចឹងម្ល៉េះហើយគឺយើងនឹងរត់ចោលគ្នាដែលកំពុងទៅនៅជាមួយនឹងគ្នាហ្នឹងចាណោះហើយគឺយើងរៀនអត់ឲ្យរត់ចោលគ្នាទេចាយើងរៀនអត់ឲ្យខ្លាចគ្នាទេអូខ្ញុំខ្លាចតែឯងណាអ្នកឯងអាក្រក់ណាស់អត់ខ្លាចអ្នកណាទេចាអត់ខ្លាចអំពើបាបអ្នកណាទេអត់ខ្លាចតតែសោះគឺយើងមានសេចក្តីក្លាហានដោយសារយើងសុចរិតចាម្ល៉េះហើយគឺយើងអត់យកព្រះនាមព្រះអង្គទៅអាសាឥតការឲ្យព្រះអង្គខ្មាស់គេទេចាខ្ញុំធ្លាប់រស់នៅអញ្ចឹងខ្ញុំធ្លាប់រស់នៅឲ្យព្រះអង្គខ្មាស់គេអញ្ចឹងបន្តខ្ញុំដឹងថាខុសខ្ញុំអត់ហ៊ាននិយាយចឹងគឺខ្ញុំឆ្លោះគ្នាជាមួយនឹងប្តីអញ្ចឹងគឺអត់មានអ្នកណាឆ្លោះមិនឆ្លោះជាមួយនឹងប្តីចាហេតុអីឃើញតែកំហុសតើតើព្រះអង្គប្រាប់ថាឥឡូវខ្ញុំដកប្តីអ្នកឯងគឺព្រះអង្គដកមែនណាមិនដកលេងលេងឯងខ្ញុំដកប្តីអ្នកឯងអ្នកឯងឆ្លោះជាមួយអ្នកណាអស់មនុស្សឆ្លោះចាតើអស់មនុស្សឆ្លោះលេងអូយនឹងឯងគេហៅឆ្លោះបញ្ចាំងនឹងបើមើលព្រះបន្ទូលព្រះអង្គអត់យល់គិតថាខ្លួនឯងចេះហើយអ្នកណាក៏អត់ស្ដាប់ដែរតែគេខុសមួយគឺខ្ញុំអត់ស្ដាប់មកបាននឹងឯងដែលខ្ញុំខុសនឹងគឺព្រះឲ្យយើងស្ដាប់ព្រះបន្ទូលព្រះយ៉ាដូចក្នុងបើសិនជាគេជាផារ៉ាស៊ីគេអត់ប្រព្រឹត្ត
ប៉ុន្តែគេនិយាយព្រះបន្ទូព្រះព្រះអង្គឲ្យយើងស្ដាប់ចា៎ឲ្យយើងស្ដាប់ពេលដែលយើងស្ដាប់ហ្នឹងឯងដែលយើងចេះហ្នឹងអញ្ចឹងតែយើងអត់យកព្រះនាមរបស់ព្រះហ្នឹងមកអាសាអត់ការអូយឆ្លោះគ្នាឆ្លោះគ្នារហូតដល់កូនកើតអាកូនកើតមកហើយនៅឆ្លោះគ្នាទៀតឆ្លោះគ្នាអីតែខ្ញុំហ្នឹងឯងអួតអាងប្តីខ្ញុំក៏ស្លូតក៏ដូចស្ងៀមហើយដល់ពេលគេស្លូតថាម៉េចទៀតអូនឹងឯងអ្នកមានអញមានកំហុសកាលពេលគេអត់ធ្មត់ហ្នឹងចា៎ឡើយគឺមិនដល់ពេលព្រះអង្គដកប្តីទៅមិនអស់មនុស្សឆ្លោះលេងអត់ហេតុទៅឆ្លោះមួយគេដោយសារឯងគ្មានអ្នកណាម្នាក់ស្លាញ់ខ្ញុំក្រៅពីប្តីខ្ញុំហ្នឹងតែថាឲ្យគេគេថាឲ្យវិញដល់ពេលប្តីខ្ញុំថាឲ្យគាត់ក៏នៅស្ងៀមដោយសារឯងព្រះដាក់សេចក្តីស្រឡាញ់ហ្នឹងដូចជាព្រះអញ្ចឹងអញ្ចឹងទៅបានខ្ញុំស្រឡាញ់ប្រុសខ្មែរគឺគាត់ត្រមត្រោកខ្លាំងចា៎ម្ល៉េះគឺធ្វើម៉េចដែលហេតុអីបានជាគាត់អញ្ចឹងគឺព្រះដាក់សេចក្តីស្រឡាញ់នៅក្នុងចិត្តគាត់បានគាត់ទ្រាំបើសិនជាព្រះអត់ដាក់សេចក្តីស្រឡាញ់ក្នុងចិត្តគាត់ទេគឺមួយម៉ាត់ណាគេរត់ចោលយើងហើយហើយជួនកាលគេទ្រាំដោយសារគេស្រឡាញ់កូនយើងកូនរបស់យើងសោះណាគាត់ស្រឡាញ់កូនទាំងពីរអ្នកហ្នឹងឯងប៉ុន្តែគាត់អាណិតយើងអ្នកខ្លះគាត់ខឹងយើងពេកតែកូនហ្នឹងក៏គាត់មិនជួយមើលដែរដោយសារអីពាក្យសម្ដីចា៎ម្ល៉េះគឺយើងត្រូវតែមានសេចក្តីក្លាហាននិយាយដោយស្លូតហើយសុភាពហ្នឹងគឺយើងរស់នៅអាសាអត់ការហើយបើមិនជាយើងនឹងធ្វើខុសជាមួយនឹងព្រះចា៎ហើយចំណុចទី4គឺព្រះអង្គឲ្យរក្សាដែលយើងស្រឡាញ់ព្រះអង្គហ្នឹងគឺចំណុចទី4យើងរក្សាថ្ងៃបរិសុទ្ធណាថ្ងៃទី7ហ្នឹងបងអ្នកខ្លះគាត់ធ្វើការថ្ងៃអាទិត្យអ្នកខ្លះគាត់ធ្វើការថ្ងៃសៅរ៍អញ្ចឹងទៅបើគាត់នឹងស្ម័គ្រចិត្តរស់ថ្ងៃណាបរិសុទ្ធសម្រាប់គាត់អានឹងឲ្យគាត់ធ្វើសិនទៅណាពេលដែលព្រះអង្គដាក់ចិត្តគាត់ធ្វើមិនឲ្យគាត់ធ្វើទៅម្ល៉េះក្នុងមួយអាទិត្យយើងយកមួយថ្ងៃទៅរក្សាថ្ងៃហ្នឹងឲ្យបានបរិសុទ្ធទៅចំពោះខ្ញុំគឺរាល់ថ្ងៃបរិសុទ្ធទាំងអស់ចាហេតុអីពីព្រោះអីថ្ងៃណាក៏ខ្ញុំរៀនពីម្ដងព្រះអង្គដែរចាថ្ងៃណាក៏ខ្ញុំបង្រៀនដែរហេតុអីពីព្រោះថ្ងៃទាំងអស់ព្រះបង្កើតហើយខ្ញុំរត់ថាថ្ងៃទាំងអស់បរិសុទ្ធប៉ុន្តែព្រះអង្គសប្បុរសហើយខ្ញុំនឹងមានចិត្តចាណាស់គឺមានចិត្តខ្ញុំរត់ទាំងអស់នឹងបរិសុទ្ធ24ម៉ោងនឹងបរិសុទ្ធទាំងអស់អត់មានថ្ងៃណារបស់ខ្ញុំទេហើយព្រះសុំតែមួយឯងចាថ្ងៃមួយថ្ងៃថ្ងៃបរិសុទ្ធថ្ងៃទី7ហ្នឹងយើងស្រឡាញ់ថ្ងៃណាអ្នកខ្លះគាត់ស្រឡាញ់ថ្ងៃសៅរ៍គាត់គិតថាថ្ងៃទី7ហ្នឹងគឺថ្ងៃសៅរ៍អ្នកខ្លះគាត់គិតថាថ្ងៃអាទិត្យណាថ្ងៃណាដែលយើងគិតថាយើងអាចប្រកបមកថ្ងៃនឹងជាមួយនឹងព្រះបានយើងប្រកបទៅចាហើយបើពីព្រោះអីព្រះអង្គថាបើចិត្តយើងនឹងថ្កោលទោសយើងយើងកុំធ្វើចាបើចិត្តយើងនឹងរាប់ថាយើងស្អាតហើយយើងធ្វើទៅចាពួយព្រោះអីព្រះអង្គអត់ឲ្យយើងទាស់តែងគ្នាដោយសារថ្ងៃដោយសារខែដោយសារឆ្នាំណាដោយសារអាយុដោយសាររឿងអីទាំងអស់ព្រះអង្គអត់ឲ្យយើងទាស់តែងគ្នាទេព្រះអង្គឲ្យយើងនឹងធ្វើតាមព្រះរៀងៗខ្លួនដែលព្រះអង្គបង្រៀនយើងតិចយើងធ្វើតាមតិចព្រះអង្គបង្រៀនយើងច្រើនយើងធ្វើតាមច្រើនអញ្ចឹងទៅបានយើងផ្ទះយើងដាច់គ្នាហើយព្រះវិហារក៏ដាច់គ្នាដែរដោយសារហេតុអីពីព្រោះអីអ្នកខ្លះចិត្តគាត់អញ្ចេះអញ្ចឹងទៅគាត់នៅម្ដុំទៅណាអ្នកខ្លះចិត្តគាត់អញ្ចោះហើយមកគាត់នៅច្រើនគ្នានឹងគាត់ទៅដូចជាសាសខ្លះគាត់ចូលចិត្តភាសានេះគាត់និយាយភាសានឹងទៅអ្នកខ្លះគាត់នៅស្រុកអាមេរិកទេគាត់ចង់ទៅនៅស្រុកចិនអញ្ចឹងទៅគាត់និយាយភាសាចិនទៅអញ្ចឹងនោះហើយអ្នកខ្លះគាត់ចង់ទៅនៅជប៉ុនគាត់ឃើញស្រុកហ្នឹងល្អជាងស្រុកគាត់គាត់នៅនឹងទៅចា៎នោះហើយគឺជាសិទ្ធិសេរីភាពរបស់មនុស្សដែលព្រះអង្គប្រទានឲ្យដែលយើងហ្នឹងមានសេរីភាពក្នុងការជ្រើសរើសអញ្ចឹងទៅយើងអត់ស្អប់គ្នាយើងអត់ឆ្លោះគ្នាយើងអត់រត់ចោលគ្នាដោយសារអីគឺយើងរស់រមមួយថ្ងៃដែលយើងប្រកបជាមួយនឹងព្រះចា
ថ្ងៃបរិសុទ្ធព្រះអង្គឲ្យយើងរក្សាថ្ងៃបរិសុទ្ធហ្នឹងចា៎ហ្នឹងគឺ4ប្រការហ្នឹងគឺព្រះអង្គឲ្យយើងចងចាំគឺយើងអត់ទៅថ្វាយបង្គំរូបព្រះណាផ្សេងទៀតក្រៅពីព្រះណាទី2គឺយើងអត់ឆ្លាក់រូបព្រះណាណាអ្នកខ្លះគាត់ឆ្លាក់អីគាត់ឆ្លាក់ក្រេហើយគាត់ឆ្លាញ់ក្រេហ្នឹងអ្នកខ្លះគាត់ឆ្លាក់ឡានហើយគាត់ឆ្លាញ់ឡានហ្នឹងលើសព្រះហើយអ្នកខ្លះគាត់បានលុយច្រើនគាត់ឆ្លាញ់លុយលើសព្រះគាត់ហ៊ានថ្វាយដង្វាយ1ភាគ10ច្រើនពេកគាត់ថ្វាយបង្គំបណ្ដោយចាម្ល៉េះហើយគឺព្រះអង្គអត់ឲ្យយើងហ្នឹងឆ្លាក់អីដែលថ្វាយបង្គំទេចាទី3គឺព្រះអង្គអត់ឲ្យជោគពនាមព្រះអង្គហ្នឹងទៅអាសាអត្តកាទេព្រះនាមព្រះគឺជាតួនៃសេចក្តីស្រឡាញ់ចាគឺយើងចង់ទៅក្នុងសេចក្តីស្រឡាញ់នឹងឯងដែលយើងនឹងធ្វើតាមព្រះអង្គចាចំណុចទី4គឺយើងរក្សាថ្ងៃបរិសុទ្ធថ្វាយព្រះចាចំណុចទី5គឺចាប់ផ្ដើមយើងស្រឡាញ់មនុស្សកាលណាយើងស្រឡាញ់មនុស្សគឺយើងអត់រត់ចោលគ្នាទេបើគេរត់ចោលយើងបើគេក្បត់យើងក៏យើងអត់ក្បត់គេដែរហេតុអីព្រះមិនដែលក្បត់យើងគឺហេតុអីបានជាយើងអត់ក្បត់គេថាហេតុអីបានជាគេក្បត់យើងហេតុអីបានជាគេកុហកយើងហេតុអីបានគេផិតយើងគឺដោយសារគេខ្វះបើគេបបោគេអត់ធ្វើទេគេខ្វះនឹងខ្វះអីខ្វះព្រះអូចុះគេអ្នកជឿព្រះហើយគេខ្វះព្រះបន្ទូព្រះព្រះបន្ទូព្រះនឹងឯងដែលជាព្រះគេខ្វះការអធិដ្ឋានគេខ្វះការភ្ជាប់អារម្មណ៍ជាមួយនឹងព្រះភ្ជាប់គំនិតជាមួយនឹងព្រះគេអត់ទុកចិត្តព្រះដូច្នេះហើយគេក្បត់ជើងដោយសារគេខ្វះអូចុះជើងនឹងអត់ក្បត់គេទេពីព្រោះអីព្រះឲ្យយើងស្រឡាញ់ខ្មាស់សត្រូវព្រះអង្គឲ្យយើងធ្វើល្អហើយឲ្យយើងអធិដ្ឋានហើយឲ្យយើងនឹងឲ្យពោទៀតនឹងឯងដែលខ្ញុំថារកកំហុសព្រះអត់ឃើញតែដល់ថ្នាក់ហ្នឹងឲ្យខ្ញុំរកលែងឃើញគឺខ្ញុំនឹងថ្វាយបង្គំព្រះនឹងពាក្យនឹងតែម្ដងនៅម៉ាថាយចំពុក5ខ44ខ្ញុំនឹងអស់ចាព្រះបន្ទូព្រះអង្គហ្នឹង4ចំណុចហ្នឹងខ្ញុំអស់ចាមួយជីវិតរបស់ខ្ញុំគឺខ្ញុំថ្វាយបង្គំព្រះនឹងព្រះបន្ទូព្រះនឹងតែម្ដងចាដោយសារអីព្រះអង្គឲ្យស្រឡាញ់ឲ្យខ្ញុំហ្នឹងស្រឡាញ់ខ្មាំងសត្រូវឲ្យពោដល់គេបើខ្ញុំអត់ឲ្យពោដល់គេខ្ញុំខុសចាព្រះអង្គនឹងឯងគឺឲ្យធ្វើល្អដល់អ្នកដែលស្អប់ហើយឲ្យអធិដ្ឋានដល់អ្នកដែលធ្វើទុកបៀតបៀនចាអញ្ចឹងទៅយើងព្រះអង្គអត់ឲ្យយើងរត់ណាព្រះអង្គអត់ឲ្យខ្ញុំរត់ពីគេណាឲ្យស្រឡាញ់គេកណាស្រឡាញ់គេមិនអារម្មណ៍ល្អហើយព្រះអង្គអត់ឲ្យខ្ញុំមានពុតទៀតនឹងដែលឲ្យខ្ញុំអស់ចាអញ្ចឹងគឺប្រាជ្ញាមកពីឋានលើគឺអត់មានពុតមេជាមេជាបងអត់ដកអស់ទាំងពុតមេជានឹងឯងដែលខ្ញុំមានសេចក្តីក្លាហាននឹងដូចជាសឹងអញ្ចឹងគឺខ្ញុំដកមែនចានៅចាកុបចំពុក3ខ17ប្រាជ្ញាដែលមកពីឋានលើអត់មានពុតមេជាគឺមានចិត្តបរិសុទ្ធចានឹងដែលខ្ញុំអស់ចាខ្ញុំអស់ចានឹងគឺហេតុអីគឺលែងរត់ធ្លាប់តែរត់ខ្ញុំរត់មកខ្ញុំអត់ចង់និយាយជាមួយឪពុកម្ដាយអត់ចង់និយាយជាមួយបងប្អូនហេតុអីពីព្រោះអីខ្វះអីសេចក្តីស្រឡាញ់ដល់ទៅពេលខ្ញុំមានសេចក្តីស្រឡាញ់ពីព្រះបរិបូរហើយខ្ញុំមានធនធានពីព្រះបរិបូរខ្ញុំអត់ចេះខ្វះរបស់ប្រើរបស់ម្ហូបអាហារគឺខ្ញុំស្រឡាញ់បងប្អូនខ្ញុំវិញហេតុអីខ្ញុំស្រឡាញ់ឪពុកម្ដាយខ្ញុំវិញហេតុអីខ្ញុំសប្បាយចិត្តកណាខ្ញុំសប្បាយចិត្តអ្នកណាខ្ញុំស្រឡាញ់ដែរថាហេតុអីបានខ្ញុំស្រឡាញ់ពីព្រោះអីខ្ញុំរស់នៅជាសេចក្តីរិទ្ធខ្ញុំមិនត្រមតែព្រះអង្គរាប់ជាសេចក្តីរិទ្ធទេរស់នៅជាសេចក្តីរិទ្ធគឺស្រឡាញ់ខ្មាំងសត្រូវសួរថាធ្វើនឹងបានទេ
ធ្វើហ្នឹងបើព្យាយាមដូចយើងទៅរៀនចូលសញ្ញាបត្រវិជ្ជាបណ្ឌិតចឹងឆ្លាញ់ខ្មាំងសត្រូវហ្នឹងគឺយើងមានកលៈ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 របស់យើងចា៎ហើយហ្វឹកហ្វឺនដូចគេហ្វឹកហ្វឺនណែព្យាបាលណាវាកាត់អញ្ចឹងហ្វឹកហ្វឺនដូចគ្នាអញ្ចឹងទៅហ្វឹកហ្វឺនខ្លាំងពេកគឺព្រះអង្គឲ្យតែម្ដងចា៎ព្រះនឹងឲ្យឆ្លាញ់ខ្មាំងសត្រូវបានហើយខ្ញុំឆ្លាញ់ដល់ស្ទួតអ្នកណាស្អប់ខ្ញុំក៏ខ្ញុំអត់ស្អប់ដែរចា៎ហើយក្នុងរយៈពេលប្រហែលដែលខ្ញុំអាចឆ្លាញ់ហ្នឹងគឺប្រើពេលអត់យូរទេនៅពេលដែលខ្ញុំផ្ចង់ប្រហែលយ៉ាងប្រហែលជាមួយឆ្នាំពីប៉ុណ្្នឹងឯងចាដល់ខ្ញុំអាចធ្វើបានហ្នឹង3ខែទៅមួយឆ្នាំហ្នឹងខ្ញុំធ្វើឆ្លាស់ខ្លួនហ្នឹងចាម្ល៉េះហើយគឺអ្នកខ្លះគាត់ធ្វើបានលឿនជាងខ្ញុំដូចខ្ញុំក៏ធ្វើលឿនជាងខ្ញុំម្ល៉េះហើយគឺដោយសារខ្ញុំប្រើមនោសញ្ចេតនាអញ្ចឹងទៅខ្ញុំប្រើពេលមួយឆ្នាំចាម្ល៉េះហើយបើអ្នកណាជឿដូចខ្ញុំមិនហ្នឹងមួយឆ្នាំធ្វើបានហើយចាម្ល៉េះហើយដូចជាយើងនឹងយកសញ្ញាបត្រជឹកយើងលែងខ្លាចអ្នកណាទាំងអស់ហើយយើងទៅជាមនុស្សដែលក្លាហានក្លាហានមែនណាគឺខ្ញុំក្លាហានមែនចាទោះជាខ្ញុំដឹងថាឧទាហរណ៍ថាខ្ញុំដឹងថាអ្នកនឹងរកស្លាប់ខ្ញុំហើយហើយព្រះឲ្យខ្ញុំទៅផ្សាយដំណឹងល្អទៅអ្នកនឹងគឺខ្ញុំហ៊ានខ្ញុំដឹងច្បាស់ថាម៉េចខ្ញុំដឹងច្បាស់ថាព្រះនឹងជួយខ្ញុំហើយខ្ញុំដឹងច្បាស់ថាអ្នកនឹងនឹងស្រឡាញ់ខ្ញុំទោះជាអ្នកនឹងស្លាប់ខ្ញុំក៏ដោយក៏អ្នកនឹងស្រឡាញ់ខ្ញុំដែរដោយសារអីគឺអំណាចពិសេសដានៃសេចក្តីស្រឡាញ់របស់ព្រះអត់ឈ្នះបានទេអត់ឈ្នះការល្អរបស់យើងទេដោយសារអីគឺខ្ញុំឲ្យព្រះរស់នៅក្នុងខ្លួនខ្ញុំកាលណាព្រះរស់នៅក្នុងខ្លួនខ្ញុំគឺខ្ញុំអត់ខ្លាចទេពីព្រោះអីព្រះគង់នៅជាមួយខ្ញុំគេថាម៉េចព្រះគង់នៅជាមួយខ្ញុំហ្នឹងចាម្ល៉េះគឺថាមនុស្សសេចក្តីមានចិត្តក្លាហានដូចសង្វិញសុភាសិតចំពោះ28ខ1ហ្នឹងគឺយើងដឹងថាមនុស្សអាក្រក់គេរត់ក្នុងការដែលគ្មានអ្នកណាដេញតាមសោះតែមនុស្សសេចក្តីមានចិត្តក្លាហានដូចសង្វិញខ្ញុំធ្លាប់ប្តីខ្ញុំកាត់កាលខ្ញុំខ្ញុំធ្លាប់កូនខ្ញុំកាត់កាលខ្ញុំសួរថាខ្ញុំធ្វើម៉េចខ្ញុំឡើងអីម៉េចគេឡើងសង្ងាដូចជាងផ្ងាក់ក្រោយអញ្ចឹងសួរថាប្រមាណរយៈប្រមាណដែលខ្ញុំផ្ងាក់នឹងប្រហែលមួយថ្ងៃអីប៉ុណ្្នឹងអញតើហេតុអីពីព្រោះអីគឺព្រះឲ្យខ្ញុំគឺព្រះសេចក្តីស្រឡាញ់នឹងខ្ញុំមកដូចជាងដូចក្នុងកុនអញ្ចឹងណាដែលយើងអស់កម្លាំងលិញណាដូចកម្លាំងនឹងវាមកទៅយើងឃើញជាពន្លឺអញ្ចឹងណាវាមកពីជើងយើងរហូតដល់ក្បាលយើងអញ្ចឹងក្នុងមួយថ្ងៃនឹងខ្ញុំមានកម្លាំងមកវិញហើយចាតើហេតុអីគឺព្រះបន្ទូលរបស់ព្រះដែលរំលឹកខ្ញុំជានិច្ចព្រះអង្គឲ្យខ្ញុំស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងនៅពេលដែលគេកាត់កាល់កាប់ទៅពេលដែលខ្ញុំសួរទៅគេមិនកាត់កាល់ខ្ញុំទេប៉ុន្តែក្នុងចិត្តខ្ញុំខ្ញុំរាប់ថាគេកាត់ខ្ញុំកាលខ្ញុំដោយសារគេអត់តជាមួយនឹងខ្ញុំគេអត់និយាយជាមួយនឹងខ្ញុំគេអត់ឆ្លើយជាមួយនឹងខ្ញុំដូចគ្នាហើយខ្ញុំឈឺឈឺខ្លាំងចាហើយគេអត់និយាយរកចាអញ្ចឹងទៅខ្ញុំធ្វើម៉េចគឺខ្ញុំចាំព្រះបន្ទូលព្រះថាឲ្យស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងនៅពេលដែលខ្ញុំចាំព្រះបន្ទូលព្រះអង្គហ្នឹងធ្វើឲ្យខ្ញុំហ្នឹងគិតពីអារម្មណ៍គាត់នៅពេលដែលខ្ញុំដូបមកប្រប់ហ្នឹងលឿនមែនតើដែលដូរហ្នឹងមើលនាទីហ្នឹងខ្ញុំដូរអស់ហើយចាពេលដែលខ្ញុំដូរហ្នឹងគឺខ្ញុំគិតអារម្មណ៍គាត់ពេលដែលខ្ញុំគិតអារម្មណ៍គាត់ភ្លាមខ្ញុំឃើញរូបភាពគាត់វេទនាថាខ្លាំងមែនតើណាធ្វើឲ្យខ្ញុំហ្នឹងមានចិត្តក្តួលអាណិតចាហើយខ្ញុំមើលមកខ្លួនឯងអូស្អីក៏មានស្អីក៏មានចាមើលទៅគាត់ស្អីក៏អត់ស្អីក៏អត់ធ្វើឲ្យខ្ញុំហ្នឹងអាណិតធ្វើឲ្យខ្ញុំហ្នឹងជួយគាត់ធ្វើឲ្យខ្ញុំហ្នឹងឲ្យលុយគាត់ថែម
អាធ្វើឲ្យខ្ញុំហ្នឹងអត់ទូឋានឲ្យគាត់អញ្ចឹងណាណោះហើយធ្វើឲ្យចិត្តខ្ញុំស្ងប់នឹងខ្ញុំឃើញថាខ្ញុំប្រាប់ថាអំណាចនៃព្រះហ្នឹងគឺអស្ចារ្យអញ្ចឹងដែលធ្វើឲ្យខ្ញុំហ្នឹងគេស្អប់ខ្ញុំគេកាត់ខ្លាកាលខ្ញុំហើយខ្ញុំហ្នឹងមានសេចក្តីក្លាហាននៅពេលដែលខ្ញុំមានសេចក្តីក្លាហានមិនមែនក្លាហានទៅស្ដីឲ្យគេទេក្លាហាននឹងសេចក្តីស្រឡាញ់របស់ព្រះហើយនៅពេលនឹងឯងគឺខ្ញុំសប្បាយចិត្តសប្បាយចិត្តអញ្ចឹងបានខ្ញុំថាពេលដែលខ្ញុំកេងមុននឹងខ្ញុំកេងគឺពេលដែលគេស្អប់ខ្ញុំខ្លាំងហ្នឹងឯងខ្ញុំមិនមែនតែត្រុំតែប្តីខ្ញុំកូនខ្ញុំធ្លាប់កាលកាលខ្ញុំវិញខ្ញុំធ្លាប់ក្រុមជំនុំខ្ញុំក៏កាត់កាលខ្ញុំដែរចាខ្ញុំធ្លាប់អ្នកដឹកនាំខ្ញុំកាត់កាលខ្ញុំដែរខ្ញុំធ្លាប់ចាម្ល៉េះហើយគឺខ្ញុំធ្លាប់ទាំងអស់ហើយខ្ញុំធ្លាប់គ្នាច្រើនទៀតក្រុមជំនុំច្រើនទៀតកាត់កាលខ្ញុំសួរថាខ្ញុំភ័យអត់សោះអត់តោះទៅសោះតែហេតុអីពីព្រោះអីខ្ញុំដឹងថាគេទាំងអស់គ្នានឹងស្រឡាញ់ខ្ញុំខ្ញុំដឹងច្បាស់នៅពេលហ្នឹងហើយទី2គឺខ្ញុំដឹងថាគេកំពុងតែធ្លាក់នៅក្នុងសេចក្តីវេទនាអរិយកំពុងតែធ្វើទុកពីព្រោះអីព្រះបន្ទូលរបស់ព្រះគេផ្លេចគេមិនអត់ទេគេផ្លេចហើយគេប្រហែសដូចឧទាហរណ៍ថាយើងដាក់លុយនៅក្នុងបង់ហើយយើងនឹកទៅផ្លេចខូតអាកូតដែលយើងត្រូវចុចហ្នឹងអារោគហ្នឹងតែយើងនឹងបបាក់ចិត្តប៉ុណ្ណាអន្តេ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 កូនព្រះគាត់អញ្ចឹងគាត់ចេះព្រះបន្ទូលព្រះអង្គហើយគាត់ផ្លេចបាក់ឆឹងចាគាត់មានព្រះបន្ទូលព្រះហើយថាម៉េចបានជាខ្ញុំនឹងអត់ផ្លេចខ្ញុំធ្លាប់វេទនាអញ្ចឹងណាម្ល៉េះហើយពេលដែលខ្ញុំធ្លាប់វេទនាគឺខ្ញុំអត់ហ៊ានផ្លេចទេចាខកពីណាដែលមានរង្វាន់ខ្ញុំចាំសឹងទាំងអស់ដែលមកកត់នៃជីវិតខ្ញុំចាំសឹងទាំងអស់ខកពីណាថាព្រះអង្គសងតាមការដែលខ្លួនធ្វើខ្ញុំចាំច្រើនមែនទែនខ្ញុំអាចមួយនាទីហ្នឹងគឺខ្ញុំអាចរនឹកឃើញអញ្ចឹងមួយវិនាទីហ្នឹងខ្ញុំអាចរនឹកឃើញចាដោយសារអីខ្ញុំចាប់ជាប់ចាកន្លែងណាថាព្រះអង្គថាឲ្យរង្វាន់ខ្ញុំចាប់ជាប់ចាដូចជាព្រះអង្គថាអ្នកណាដែលមានជំនឿនឹងបានព្រះជារង្វាន់ហ្នឹងនៅហេប្រឺចំពុក11ខ6ហ្នឹងគឺខ្ញុំចាប់ជាប់ចាំជាប់ឲ្យតែល្អខ្ញុំចាប់ជាប់ដែលព្រះអង្គមានព្រះបន្ទូលទៅអាប់រ៉ាហាំណានឹងប្រទានពរឲ្យគាត់ណាដោយផ្កាយលើមេឃអញ្ចឹងទៅខ្ញុំចាប់ជាប់នឹងនៅលោកកបាត់ចំពុក15ចំពុក17ណាដូចជាខ្សាច់នៅសមុទ្រណាចំពុក12ថានឹងមាននគរធំគឺខ្ញុំចាប់ជាប់ហើយគឺខ្ញុំធ្វើតាមដែលព្រះអង្គតម្រូវចាអញ្ចឹងទៅជីវិតរបស់ខ្ញុំនឹងក្លាហានខ្លាំងណាដូចជាឃើញដាវីតគាត់ក្លាហានខ្ញុំក្លាហានអញ្ចឹងខ្ញុំអត់មានខ្លាចអីណាស់ណាទេចាដោយសារអីជីវិតខ្ញុំអត់ចេះស្លាប់ខ្ញុំទៅខ្លាចអីអញ្ចឹងទៅខ្ញុំចង់ឲ្យយើងទាំងអស់គ្នាហ្នឹងថប់រត់ចោលគ្នាឈប់គុំគ្នាដូចខ្ញុំដែរចាម្ល៉េះហើយគឺឈប់ប្រកាន់គ្នាពីព្រោះអីនឹងជារាជរបស់អរិយដែលយើងពីសោតរួចទៅហើយយើងពីសោតធ្វើអីទៀតយើងវេទនាណាស់ដែលយើងកាត់កាលគ្នាហ្នឹងហើយដែលយើងនឹងស្អប់គ្នាហ្នឹងសំបីតែយើងគុំគ្នាមួយថ្ងៃក៏យើងវេទនាដែរខ្ញុំធ្លាប់ហើយសំបីតែខ្ញុំគុំប្តីខ្ញុំមួយថ្ងៃក៏ខ្ញុំវេទនាដែរចាខ្ញុំអន់ចិត្តកូនខ្ញុំក៏ខ្ញុំវេទនាដែរមួយខ្នក់ហ្នឹងក៏អត់សុបាយដែរហើយខ្ញុំនេះចង់សុបាយជានិច្ចអញ្ចឹងម្ល៉េះហើយគឺយើងកុំឲ្យយើងកាត់កាលគ្នារត់ចោលគ្នាដែលអត់មានអ្នកណាដេញចាម្ល៉េះហើយគឺយើងត្រូវរស់នៅជាសេចក្ដីរិទ្ធដោយយើងមានចិត្តក្លាហានដូចជាសង្ឃជុំដែរឃើញសង្ឃហ្នឹងខ្លាចណាស់ហើយគឺថាគេហៅអីស្ដេចនៃសត្វទាំងអស់ហ្នឹងគឺសង្ឃនឹងឯងសង្ឃនឹងឯងគេហៅស្ដេចនៃសត្វទាំងអស់អញ្ចឹងបានព្រះអង្គជោគរូបភាពព្រះអង្គជាសង្ឃគឺព្រះអង្គជាស្ដេចនៅជីវិតរបស់យើងហ្នឹងណោះគឺយើងនឹងឯងជាសង្ឃហ្នឹងគឺសង្ឃជាឥន្ទ្រីមានន័យថាយើងហៅទៅខ្ពស់
អញ្ចឹងទៅព្រះអង្គយករូបភាពយើងជាសង្ហើយជាឥន្ទ្រីទៀតណាម្ល៉េះហើយគឺយើងមិនគឺយើងមានកម្លាំងគឺយើងមានកម្លាំងកម្លាំងនឹងគឺមកពីណាមកពីយើងមានសេចក្តីស្រឡាញ់ពិតប្រាកដនៅក្នុងខ្លួនហើយយើងអ្នកមានពិតប្រាកដនៅក្នុងខ្លួនចានៅក្នុងខ្លួនយើងក្នុងខ្លួនយើងគឺជាព្រះព្រះបន្ទូលរបស់ព្រះនៅក្នុងខ្លួនយើងអញ្ចឹងទៅយើងធ្វើម៉េចដើម្បីឲ្យព្រះនៅក្នុងខ្លួនយើងគឺយើងទន្ទេញព្រះបន្ទូលព្រះអង្គព្រះបន្ទូលព្រះនឹងឯងដែលយើងទន្ទេញនឹងឥឡូវយើងទន្ទេញខំមកខនឹងខ្ញុំរៀនមកខនឹងឯងនៅថ្ងៃនេះមនុស្សអាក្រក់គេរត់ក្នុងការដែលគ្មានអ្នកណាដេញតាមសោះតែមនុស្សសុចរិតមានចិត្តក្លាហានដោយសង្វិញខ្ញុំឃើញខកពីនេះខ្ញុំអោបជាប់ខ្ញុំស្រឡាញ់គុំអំណាចរបស់សង្ឃអញ្ចឹងទៅដោយព្រះអង្គនឹងឲ្យអំណាចយើងទាំងអស់នឹងមកផែនដីនឹងអំណាចនៅលើយើងយើងលែងខ្លាចមនុស្សហើយយើងធ្លាប់តែខ្លាចខ្ញុំធ្លាប់ច្បាយខ្ញុំប្រងដេញខ្ញុំខ្ញុំធ្លាប់ចាប៉ុន្តែព្រះបន្ទូលព្រះនឹងអញឲ្យខ្ញុំនឹងចោះចូលឲ្យខ្ញុំនឹងស្រឡាញ់ហើយខ្ញុំធ្វើបានមែនហើយច្បាយខ្ញុំនឹងពេញចិត្តខ្ញុំមែនហើយសរសើរខ្ញុំមែនហើយស្រឡាញ់ខ្ញុំមែនគឺខ្ញុំធ្វើទោះតបានមានន័យថាព្រះអ្នកជួយហើយព្រះបន្ទូលព្រះនឹងអញជំរុញហើយយើងម្នាក់ម្នាក់នឹងគឺយើងត្រូវតែមានចិត្តក្លាហានហើយខ្ញុំប្រាប់អាកំបាំងមួយថាមនុស្សសេចក្តីមានចិត្តក្លាហានដូចជាសង្ឃយើងរាប់មកឃ្លាហ្នឹងនឹងមកឃ្លាគេហៅមកឃ្លាមកឃ្លាហ្នឹងយកមកអោបជាប់ទៅហើយជារបស់ផងយើងថាយើងជាមនុស្សសេចក្តីហើយយើងជាមនុស្សក្លាហានហើយចិត្តយើងនឹងដូចជាសង្ឃគឺយើងលែងខ្លាចណាទោះជាយើងធ្វើមិនបានក៏ដោយយើងធ្វើយើងទទួលសិនទទួលសិនចាដូចជាយើងចោះឈ្មោះរៀនអញ្ចឹងណាយើងទទួលថាយើងនឹងជាកូនសិស្សហើយយើងនឹងទទួលសញ្ញាបត្រដែលយើងនឹងព្យាយាមធ្វើយើងទទួលសិនលហើយនេះជាសញ្ញាបត្ររបស់យើងដែលយើងមានរួចហើយហើយយើងធ្វើប្រគ្រប់កិច្ចយើងធ្វើប្រគ្រប់នៅសញ្ញាបត្ររបស់យើងដែលយើងជាមនុស្សសុចរិតហើយយើងមានចិត្តក្លាហានដូចជាសង្ឃនឹងចាម្ល៉េះហើយគឺយើងមានចិត្តក្លាហានហ្នឹងគឺយើងធ្វើហើយយើងធ្វើមែនទៀតយើងចាប់ផ្ដើមរៀនព្រះបន្ទូលព្រះរៀនរឿងអីគឺខ្ញុំគ្រឹះគឺខ្ញុំឲ្យផ្ចង់ទៅលើម៉ាថាយជំពូក5ជំពូក6ជំពូក73ជំពូកហ្នឹងទន្ទេញគ្រប់ខចាឲ្យជ្រាបនៅក្នុងចិត្តហើយយើងទៅជាមនុស្សក្លាហានហើយយើងទៅជាមនុស្សដែលស្រឡាញ់ខ្មាំងសត្រូវយើងទៅជាមនុស្សដែលអត់ថ្កោលទោសគេហើយបើសិនជាយើងចង់រៀនលើសហ្នឹងម៉ាថាយ28ចំពោះហ្នឹងទន្ទេញគ្រប់ខទៅពីព្រោះអីពេលដែលខ្ញុំអានសភៅមួយគេហៅបរោះឋានសួគ៌អង់គ្លេសគេហៅ heavenly man គឺគាត់នៅស្រុកចិនគឺគាត់ឈ្មោះយុនគេហៅប្រាដយុនគឺពេលដែលខ្ញុំអានហ្នឹងគឺគាត់ទន្ទេញព្រះបន្ទូលព្រះអង្គគឺពីម៉ាថាយហ្នឹងឯងចាំគ្រប់ខគាត់ថាមួយថ្ងៃគាត់ទន្ទេញមួយខអត់មែនទេសុំទោសមួយថ្ងៃគាត់ទន្ទេញមួយចំពោះ28ថ្ងៃគាត់ចេះ28ចម្ពោះរឿងពិតណាហើយខ្ញុំគឺខ្ញុំអត់ចេះទន្ទេញទេប៉ុន្តែគាត់ទន្ទេញនឹងជាការអស្ចារ្យចាហើយខ្ញុំទន្ទេញសុភាសិតខ្ញុំចាំ10ចម្ពោះស្ទាត់នឹងដោយសារខ្ញុំអត់យល់ខ្ញុំមើលអត់យល់ខ្ញុំទន្ទេញចាហើយខ្ញុំទន្ទេញយ៉ាកុបខ្ញុំទន្ទេញជាអង់គ្លេសខ្ញុំទន្ទេញចាំ5ចម្ពោះនឹងចាំប្រាំចំពុកនឹងខ្ញុំទន្ទេញគ្រប់ខហើយខ្ញុំចាំស្ទាត់ជាភាសាអង់គ្លេសប៉ុន្តែសុភាសិតខ្ញុំទន្ទេញជាភាសាខ្មែរអញ្ចឹងទៅថ្ងៃនេះខ្ញុំនឹងបង្រៀនច
ែកចាយពីសេចក្តីក្លាហានដែលជាទីបន្ទាល់ជីវិតពិតរបស់ខ្ញុំដែលខ្ញុំធ្វើល្មិចបានជាខ្ញុំក្លាហានអញ្ចឹងទៅគឺយើងទាំងអស់គ្នានឹងរៀនទាំងអស់គ្នាដែរហើយខ្ញុំនឹងរៀនពីរៀនច្បងគេរៀនច្បងគឺខ្ញុំរៀនពីអ្នកដែលគាត់ដើរមុនដែលគាត់នឹងធ្វើបានអញ្ចឹងណាហើយគឺជីវិតរបស់យើងគឺយើងត្រូវតែមានចិត្តក្លាហានគឺយើងទន្ទឹងព្រះបន្ទូលព្រះអង្គកាលណាយើងទន្ទឹងព្រះបន្ទូលព្រះអង្គគឺយើងដឹងខុសដឹងត្រូវហើយនៅម៉ាថាយ28ចំពុកហ្នឹងបើសិនជាយើងទន្ទឹងហើយគឺខ្ញុំដឹងថាយើងទៅដល់ឋានសួគ៌ហើយកុំថាទៅដល់មកកពីហ្នឹងខ្ញុំរៀនមកកពីបានខ្ញុំទៅដល់ឋានសួគ៌គឺពេលដែលយើងទន្ទឹងមិនមែនត្រឹមតែយើងជល់ទេគឺយើងចង់ចាំហើយយើងជល់ច្បាស់ហើយយើងអនុវត្តទៀតមកកពីម៉ាថាយហ្នឹងបើសិនជាយើងមើលហើយយល់គឺរូបជីវិតយើងផ្លាស់ប្រែដូចជាព្រះអង្គអញ្ចឹងហើយយើងនឹងទៅរស់នៅឋានសួគ៌ហើយមានន័យថាម៉េចគឺយើងមានសេចក្តីសុខហើយយើងនឹងលែងរត់ចោលគ្នាហើយយើងនឹងមានចិត្តក្លាហានហើយយើងនឹងស្រឡាញ់គ្នាដូចបងដូចប្អូនហើយយើងនឹងថ្នមគ្នាទៀតណាបានខ្ញុំបន្តពីក្រឹត្យវិន័យ10ប្រការហ្នឹង6ចំណុចទៀតមានសេចក្តីខ្លះដើម្បីឲ្យយើងទៅជាមនុស្សដែលក្លាហាន6ចំណុចទៀតគឺរឿងមនុស្សស្រឡាញ់មនុស្សដែលព្រះអង្គឲ្យស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងគឺខ្ញុំប្រៀបឲ្យស្ដាប់ណាពីព្រោះឲ្យយើងអត់យល់ស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងគឺទី1គឺយើងអត់សម្លាប់គ្នានឹងមិនឯងសុំតោះទី1គឺយើងស្រឡាញ់ឪពុកម្ដាយគោរពគាត់នៅមកលិខិតម្ណងចំពុក20គឺនៅខ12ណាគឺនៅចំពុក20ខ12គឺចំណុចទី1គឺព្រះអង្គឲ្យយើងបាច់ឆាឡើងគឺគោរពឪពុកម្ដាយស្រឡាញ់ឪពុកម្ដាយកោតខ្លាចដល់គាត់ស្រឡាញ់គាត់ចា៎ទី2គឺចំណុចទី2ដែលយើងត្រូវស្រឡាញ់មនុស្សហ្នឹងដែលព្រះអង្គថាស្រឡាញ់អ្នកជិតខាងដោយខ្លួនឯងនោះគឺស្រឡាញ់ប្តីប្រពន្ធអត់ឲ្យផិតមែនទេសុំទោសគឺអត់ឲ្យសម្លាប់គ្នាអត់ឲ្យសម្លាប់ចិត្តគ្នាអ្នកខ្លះគាត់ប្រចាំគាត់ទៅសម្លាប់ប្រពន្ធគាត់ឃើញទេណាព្រះអង្គអត់ឲ្យសម្លាប់ចិត្តអ្នកខ្លះគាត់ទៅសម្លាប់ប្តីគាត់ដែលគាត់ខឹងគាត់ប្រចាំអត់ស្រឡាញ់គាត់អ្នកខ្លះមិនត្រឹមនឹងសម្លាប់ប្តីទេសម្លាប់ខ្លួនឯងទៀតចាម្នាក់មួយនោះគាត់ធ្វើអញ្ចឹងគាត់ស្លាប់ប្តីគាត់ហើយដោយសារឯងប្តីគាត់មានប្រពន្ធដើមផងប្រពន្ធចង់គាត់ផងហើយអត់ស្លាញ់តែគាត់អញ្ចឹងទៅសំឡេងគាត់គាត់យកកំភ្លើងមកនាំទៅបើកឡានជាមួយហើយស្លាប់ប្តីគាត់ស្លាប់ស្លាប់ខ្លួនឯងអត់ស្លាប់អត់ស្លាប់ត្រូវពោះអត់ត្រូវបែកដងត្រូវពោះគឺយកទៅពេទ្យចេញពីពេទ្យចាប់គោក5ឆ្នាំអញ្ចឹងណាហើយគឺគាត់ទៅជាសម្លាប់គ្នាឯងណាហើយព្រះអង្គទី2គឺព្រះអង្គហាមបន្ទាប់ពីគោរពឪពុកម្ដាយគឺព្រះអង្គហាមអត់ឲ្យសម្លាប់មនុស្សអ្នកខ្លះគាត់សម្លាប់ចិត្តគាត់ទៅជួបប្រពន្ធមួយទៀតហើយប្រពន្ធគាត់នេះគាត់មិនទាន់ទៅលែងដាច់ផោះគាត់ទៅស្រឡាញ់ម្នាក់ទៀតគឺប្រពន្ធនឹងឡើងចង់លប់ហើយហ្នឹងក៏សឹកក៏សម្លាប់ចិត្តរបស់គាត់ដែរបានចំណុចទី2គឺព្រះអង្គឲ្យស្រឡាញ់ប្តីប្រពន្ធអត់ឲ្យផិតចាអ្នកណាដែលផិតនឹងអ្នកនឹងវេទនាហើយមិនមែនអ្នកនឹងសុបាយទេកុំឲ្យច្រឡំបើគេផិតយើងអាចសុបាយបានអ្នកដែលផិតយើងអត់សុបាយទេដោយសារអីអរិយអធិទុកចាហើយយើងអរិយអធិទុកយើងទេលើកលែងតែយើងណាទៅជេរគេទៅស្អប់គេទៅខឹងគេអាហ្នឹងអរិយអធិទុកយើងហើយបើសិនជាយើងពឹងដល់ព្រះគឺព្រះអង្គឲ្យយើងមានក្តីសុខចាណាហើយគឺចំណុចទី3អត់ឲ្យផិតចំណុចទី4ស្រឡាញ់អ្នកជិតខាងមានន័យថាកុំលួចគ្នាអ្នកខ្លះអហកប្តីប្រពន្ធនឹងឯងចាណាហើយព្រះអង្គអត់ឲ្យផិតហើយព្រះអង្គអត់ឲ្យលួចមនុស្សពិភពលោកទាំងមូលព្រះអង្គអត់ឲ្យយើងលួចទេណាយើងលួចស្អប់ក៏ព្រះអង្គអត់ឲ្យលួចដែរលួចឡាញ់កូនកំមុំគេក៏ព្រះអង្គអត់ឲ្យលួចដែរស្រាប់ឪពុកម្ដាយគេត្រឹមត្រូវ
ហ្នឹងណាបើយើងមនុស្សល្អយើងទៅខ្លាចអីដោយសារយើងមនុស្សអាក្រក់តើដែលគេមិនអោយយើងហ្នឹងឬក៏យើងហ្នឹងខ្វះខាតណាម្ល៉េះហើយយើងបើយើងស្រឡាញ់គេយើងធ្វើជាអ្នកមានទៅទាំងទ្រព្យសម្បត្តិទាំងចរិយាប្រព្រឹត្តហ្នឹងចាហើយបើសិនជាព្រះអង្គអត់រៀបចំទេមិនមែនរបស់យើងទេហើយយើងទៅលួចឆ្លាញ់កូនគេធ្វើអីអញ្ចឹងណាយើងលួចហ្នឹងលួចនឹងឯងតែធំជាងគេនឹងដែលគេខឹងយើងជាងគេដែលបាក់ធំជាងគេទៅលួចឆ្លាញ់កូនកំមុំគេអត់ប្រាប់ម៉ែឲ្យគេចាណាស់ទៅឆ្លាញ់កូនកន្លោះគេអត់ប្រាប់ម៉ែឲ្យគេចាលួចចោះលួចឡើងពេញទៅនឹងឯងពេញទៅស្រុកហ្នឹងអញ្ចឹងទៅធ្វើម៉េចតើព្រះអង្គធ្វើម៉េចវេទនាទៅវេទនាអ្នកណាទាំងអស់គ្នានឹងឯងលួចលាក់លួចលាក់លួចគេស្រួលអត់អញ្ចឹងមកខ្ញុំថាក្នុងកូពីអត់មានសង្សារទេក្នុងកូពីមានតែយើងស្ដីតដឹងដោយច្បាប់ដោយទានតម្លប់អញ្ចឹងចាំបាច់ទៅនៅជាមួយគ្នាបានស្គាល់គ្នាទៅអីគ្រាន់តែមើលពីចងាយដឹងហើយតែគេស្អប់ម៉ែអីគេស្អប់យើងដែរហើយតែគេកាត់កាល់ម៉ែអីគេកាត់កាល់យើងដែរហើយចាំទៅបបាក់គិតអីច្រើនចាម្ល៉េះតែគេជេរអ្នកនោះគេជេរយើងដែរហើយយើងមនុស្សធម្មតាតែយើងមិនមែនមនុស្សទេវតាណាមិនឲ្យគេជេរយើងម្ល៉េះអ្នកនឹងមិនគឺអ្នកនឹងចឹងហើយបើគេបំរើព្រះគេបំរើយើងហើយបើគេបំរើមនុស្សបើគេស្លូតគេស្លូតមួយយើងហើយចាំបាច់ទៅអង្គុយពិនិត្យអីខ្ញុំមើលតែពីចងាយតែខ្ញុំឃើញអ្នកណាកាចខ្ញុំមិនយកជាប្តីទេចាមកឲ្យតើនៅនឹងបំរើមនុស្សហើយស្លូតបានខ្ញុំយកអញ្ចឹងណាអញ្ចឹងទៅយើងចាំបាច់បបាយចាណហើយគឺព្រះអង្គអនឲ្យយើងនឹងលួចចាអនឲ្យយើងលួចរបស់អនឲ្យយើងលួចចិត្តអនឲ្យយើងលួចស្អប់គេអនឲ្យយើងលួចខឹងគេគឺយើងត្រង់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 ទៅចាហើយទីចំណុចទី4ចំណុចទី5គឺព្រះអង្គអនឲ្យយើងកុហកនឹងឯងដែលយើងស្រឡាញ់អ្នកចិត្តខាងនឹងចាព្រះអង្គអត់ឲ្យយើងកុហកកុហកស្អីក៏អត់ឲ្យយើងកុហកដែរអត់ឲ្យលួចហើយអត់ឲ្យកុហកទៀតចំណុចទី6គឺរត់ឲ្យយើងលោភអត់ឲ្យទីយករបស់គេអត់ឲ្យចង់បានរបស់គេអត់ឲ្យចង់បានប្តីគេអត់ឲ្យចង់បានប្រពន្ធគេកោគេណាផ្ទះគេគឺព្រះអង្គឲ្យយើងនឹងចង់បានរបស់របស់ព្រះរបស់របស់ព្រះស្អីព្រះអង្គនឹងបញ្ជូនប្តីមួយយ៉ាងល្អឲ្យយើងព្រះអង្គនឹងបញ្ជូនកូនប្រពន្ធឲ្យល្អឲ្យយើងនឹងបើយើងលីងឲ្យជិះបើយើងមានប្តីប្រពន្ធហើយគឺព្រះអង្គនឹងកែឲ្យល្អដូចព្រះអង្គកែយើងអញ្ចឹងចាហើយចាំបាច់ទៅចំណាយអីគេចាំបាច់ទៅចង់បានអីរបស់គេហើយវាមានជាងមានមួយម្នាក់ម្នាក់នៅឋានសួគ៌នៅផែនដីនេះគឺគ្រាន់តែយើងធ្វើដំណើរហ្នឹងចាបានជាយើងនឹងអាចក្លាហានបានដោយសារយើងស្ដាប់អង្គព្រះគឺយើងស្រឡាញ់អ្នកចិត្តខាងដោយខ្លួនឯងហើយខ្ញុំនឹងរំលឹក10ចំណុចហ្នឹងឲ្យយើងដឹងកាលណាយើងធ្វើបានគឺយើងស្រឡាញ់អ្នកចិត្តខាងហើយយើងនឹងមានសេចក្តីក្លាហានជានិច្ចចាយើងជាមនុស្សសេចក្តីដោយសារអីយើងស្ដាប់អង្គព្រះចាយើងចូលមកសុភាសិតចម្ពោះនឹងអាមិញហ្នឹងគឺក្រឹតវិន័យ10ប្រការហ្នឹងយើងមើលទៅនិខមណាំងចម្ពោះ20ចាហើយយើងមើលហើយយើងសេចក្តីគិតទៅហើយយើងមើលនៅម៉ាកុសចម្ពោះ12ខ30 31ហ្នឹងគឺព្រះអង្គសង្ខេបមកពីស្រឡាញ់ព្រះអស់ពីចិត្តអស់ពីគំនិតអស់ពីកម្លាំងអស់ពីប្រលឹងហើយទី2ស្រឡាញ់អ្នកចិត្តខាងដូចខ្លួនឯងឲ្យដូចខ្លួនយើងហើយពីហ្នឹងព្រះអង្គសង្ខេបម្ដងទៀតគឺនៅកាឡាទីចំពោះ5ខ14ស្រឡាញ់អ្នកចិត្តខាងដូចខ្លួនឯងនឹងឯងដែលយើងមានសេចក្តីក្លាហានហ្នឹងហើយនឹងឯងដែលយើងមានសេចក្តីសុចរិតហ្នឹងដែលយើងរស់នៅជាសុចរិតហ្នឹងចាសុភាសិតចំពោះ28ខ1មនុស្សអាក្រក់គេរត់ក្នុងកាលដែលគ្មានអ្នកណាដេញតាមសោះតែមនុស្សសុចរិតមានចិត្តក្លាហានដូចសឹងវិញគឺយើងយកចិត្តក្លាហានយើងអត់រកការភ័យខ្លាចទេដូច្នេះយើងរាប់ខ្លួនយើងជាមនុស្សសុចរិតហើយ
យើងរស់នៅសេចក្តីសច្ចរិតទៀតគឺយើងពឹងទៅដល់ព្រះវិញ្ញាណបរិសុទ្ធដែលដឹកនាំយើងដែលស្រឡាញ់យើងដែលជួយយើងហើយយើងអធិដ្ឋានឲ្យព្រះអង្គនឹងជួយយើងឲ្យយើងចិត្តទៅជាមនុស្សសច្ចរិតឲ្យយើងមានចិត្តក្លាហានដូចជាសង្ឃហើយយើងលែងខ្លាចដណ្ណាហើយចា៎យើងឃើញបេសកជនក៏ខ្លាចស្រុកយើងអីក៏អត់ទេក៏ខ្លាចមេរោគអីក៏អត់ទេគឺគាត់តស៊ូដោយសារអីព្រះនឹងជួយគាត់ឲ្យឈ្នះគ្រប់ទាំងមេរោគឲ្យឈ្នះនឹងការភ័យខ្លាចចា៎អញ្ចឹងទៅអ្នកខ្លះគាត់ទៅស្រុកអាហ្វ្រិកាអ្នកខ្លះគាត់ទៅស្រុកភ្នំដោយសារអីគឺសេចក្តីស្រឡាញ់នឹងអញដែលមានចិត្តក្លាហានដូចជាសង្ឃអញ្ចឹងអញ្ចឹងទៅទោះជាយើងស្លាប់ទោះជាយើងរស់គឺយើងរស់រួចទៅហើយយើងអត់មានសេចក្តីស្លាប់នៅក្នុងគ្រីស្ទបរិសុទ្ធទៀតទេចា៎ព្រះអង្គថាយើងមានជីវិតអស់កលជានិច្ចចា៎ដែលយើងមានជីវិតអស់កលជានិច្ចនឹងនៅក្នុងយូហានចំពុក3ខ16ត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដ៏ម្ល៉េះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញចា៎យូហានចំពុក3ខ16ដូច្នេះហើយគឺយើងជៀងព្រះអង្គគង់មកក្នុងជីវិតរបស់យើងដែលយើងជឿព្រះនឹងឯងដែលយើងមានជីវិតអស់កលជានិច្ចគឺយើងនឹងមានសេចក្តីក្លាហាននឹងការរស់នៅអរគុណព្រះអង្គហើយបើសិនជាយើងអត់ទាន់បានជឿព្រះអង្គទេគឺអធិដ្ឋានជាមួយនឹងខ្ញុំដើម្បីឲ្យព្រះអង្គគង់នៅជាមួយយើងហើយយើងមានជីវិតអស់កលជានិច្ចមែនគឺដោយសារព្រះអង្គសគត់ចំណងពើបាបយើងហើយយើងព្រះអង្គគង់មកជាមួយយើងជាមួយនៅក្នុងចិត្តយើងហើយយើងនឹងបានរស់នៅនៅឋានសួគ៌ពិតប្រាកដមែនចា៎នេះជាការណែនាំដែលយើងអ្នកណាដែលមិនទាន់បានស្គាល់ព្រះអង្គគឺអធិដ្ឋានជាមួយខ្ញុំផងដែរហើយបន្ទាប់ពីហ្នឹងគឺខ្ញុំអធិដ្ឋានបញ្ចប់ចា៎ហើយអាចថតតាមខ្ញុំចា៎បើយើងមិនទាន់បានស្គាល់ព្រះអង្គជឿដល់ព្រះអង្គព្រះអង្គម្ចាស់យេស៊ូវអើយទូបង្គំត្រូវការព្រះអង្គអរព្រគុណព្រះអង្គដែលបានសគត់នៅលើឈើឆ្កាងជំនួសបាបទូបង្គំទូបង្គំសូមបើកទ្វារជីវិតទូបង្គំទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនឹងជាព្រះអង្គម្ចាស់របស់ទូបង្គំអរព្រគុណព្រះអង្គដែលបានអត់ទោសបាបឲ្យទូបង្គំហើយប្រទានជីវិតអស់កលជានិច្ចដល់ទូបង្គំសូមទ្រង់ជាងមកសោយរាជលើបលាំងជីវិតទូបង្គំសូមកែច្នៃទូបង្គំឲ្យទៅជាមនុស្សដែលព្រះអង្គសព្រះហត័យទូបង្គំសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរព្រគុណអត់ទ្រង់បើយើងអធិដ្ឋានតាមនឹងគឺយើងជៀងព្រះអង្គគង់មកជាមួយក្នុងចិត្តយើងហើយយើងនឹងត្រឡប់ទៅជាសេចក្តីហើយយើងនឹងមានសេចក្តីក្លាហានហើយព្រះអង្គគង់នៅជាមួយយើងមែនចា៎ហើយយើងនឹងមានជីវិតរស់នៅអស់កលជានិច្ចហើយយើងត្រឡប់ទៅជាកូនព្រះហើយយើងនឹងមានជីវិតមួយដែលអស្ចារ្យហើយអរគុណដល់ព្រះអង្គគឺខ្ញុំអធិដ្ឋានឲ្យពួកយើងទាំងអស់គ្នាផងដែរព្រះបិតាដែលគង់នៅឋានសួគ៌ព្រះអង្គអើយគឺសូមអរព្រគុណដល់ទ្រង់នៅសុភាសិតចំពោះ28ខ1នេះគឺមនុស្សសុចរិតនឹងមានចិត្តក្លាហានដូចជាសង្ឃព្រះអង្គអើយគឺសូមឲ្យកូនទាំងអស់គ្នាមានចិត្តក្លាហានដូចជាសង្ឃផងដែរ
ហើយក៏សូមអំណាចពីជាស្ដាប់ព្រះអង្គនឹងថែរក្សាកាពីកុំឲ្យកូនភ័យកូនខ្លាចហើយកូនបានស្រឡាញ់គ្នាឲ្យរាប់អានគេជាមុនឲ្យស្រឡាញ់អ្នកជិតខាងស្រឡាញ់ខ្មាំងសត្រូវធ្វើល្អប្រទានពរអធិដ្ឋានហើយនិយាយដោយពាក្យសម្ដីផ្អែមល្ហែមផងដែរដោយលើកទឹកចិត្តដោយកម្លាំងផ្លូវចិត្តព្រះអង្គឲ្យគឺសូមព្រះអង្គបំផ្លាស់បំប្រែជីវិតកូនទាំងអស់គ្នាឲ្យរស់នៅដូចជាឋានសួគ៌ផងដែរដែលព្រះអង្គមានបន្ទូលនៅម៉ាថាយចំពុក5ខ3គឺអ្នកណាដែលកំសត់ខាងឯវិញ្ញាណអ្នកនោះនឹងបាននគរព្រះនគរឋានសួគ៌ជាមរតករបស់ខ្លួនជារបស់ផងខ្លួនព្រះអង្គអើយគឺសូមឲ្យនគរឋានសួគ៌មកជាមរតករបស់កូនទាំងអស់គ្នាហើយឲ្យកូនមានសេចក្តីក្លាហានទាំងអស់គ្នាឲ្យកូនបាត់ខ្លាចបាត់ភ័យបាត់បបាក់ចិត្តហើយគឺសូមព្រះអង្គឆ្លើយនៅគ្រប់ទាំងអស់ហើយគឺសូមឲ្យកូនទាំងអស់គ្នាបានមានសេចក្តីសុខសាន្តទាំងអស់គ្នាផងដែរហើយដោយព្រះគុណអស្ចារ្យរបស់ទ្រង់ហើយគុណថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គអរគុណដល់ព្រះអង្គអរគុណដល់